ឡូមួយឃីណេងអរគុណក្មួយចាអរគុណច្រើនច្រើនហើយខ្ញុំនឹងអញ្ជើញគាត់មកខ្ញុំនឹងបកស្រាយខ្ញុំអញ្ជើញលោកអង្គការចូលមុនសិនចាចាព្រោះគាត់នៅបណ្ដាញជាមួយលោកអង្គការបាត់កាមេរ៉ាទៅណាហើយលោកអង្គការចាចាថ្ងៃនេះសួស្តីមួយឡងចាសួស្តីចាំទីសួរលោកអង្គការថ្ងៃនេះខ្ញុំនឹងអានអត្ថបទចំណងជើងឲ្យហើយដើម្បីកុំឲ្យភ្លេចចាសួស្តីសារាវុធចាសួស្តីសួស្តីទាំងអស់គ្នាសួស្តីខ្មែរអន្តចាសួស្តីក្មួយក្មួយសារាវុធក្មួយណាត់សិតណាត់សួរចាសួស្តីគនមឡាប៉ដិនសួស្តីក្មួយយើងនឹងមានបងសុំអានខមមិនបងខ្ញុំនៅមើលអត់ឃើញទេហ្មងចាខ្ញុំនឹងអានខមមិនយើងនឹងមានដំណឹងល្អល្អយើងនឹងមានសំណួរល្អល្អចងល់ដែលកូនក្មួយចង់ដឹងចង់លឺទាំងបាល់ម៉ានគឺខ្ញុំសុំឲ្យក្មួយចេញមកសួរនៅពេលដែលអាចឥដាមហូវ៉ាន់គាត់ចេញមកបកស្រាយខ្ញុំសង្ឃឹមថាគ្រប់អ្វីអ្វីគឺគាត់មានទាំងអស់តាំងពីកិច្ចការអ្វីអ្វីជាពិសេសគឺកិច្ចការគណៈបកអចិន្ត្រៃយ៍របស់គណៈបកសង្គ្រោះជាតិទាំងអស់ទាំងពីដើមរហូតដល់ចាប់ទាំងពីហ៊ុនសែនបានរំលាយគណៈបកសង្គ្រោះជាតិមកទល់ឥឡូវនេះរួចហើយតំណាក់រួចហើយជាពិសេសគឺច្បាស់ជាងគេតំណើរមាតុភូមិនៃវត្តរបស់លោកប្រធានស្ដីទីសំរងស៊ីចាអញ្ចឹងសូមឲ្យបងប្អូនកុំឆ្ងល់កុំខ្លាចសួរខ្ញុំអ្នកមើលចាខ្ញុំអ្នកមើលសំណួរចាក្រុមចំណងជើងថាព័ត៌មានថ្ងៃទី16សីហា2019អាយដាមហូវ៉ាន់ដែលជាតំណាងរាជគណៈបកសង្គ្រោះជាតិមណ្ឌលភ្នំពេញនិងជាប្រធានគណៈកម្មការទី10នៃរដ្ឋសភាហើយគាត់ជាប្រធានស្ដីទីក្រុមការងាររាជធានីភ្នំពេញនិងអនុប្រធានគណៈកម្មការវិន័យរបស់គណៈបកគាត់នឹងអញ្ជើញចូលមក live វីដេអូជាមួយខ្ញុំឈិនសមត្ថនិងលោកអ៊ំកននៅយប់ថ្ងៃនេះអញ្ចឹងសូមឲ្យបងប្អូនទាំងអស់គ្នាពេលវេលាគឺពេលហ្នឹងហើយសូមបងប្អូនទាំងអស់គ្នាអញ្ជើញចូលតាមដានទាំងអស់គ្នាចាបើមានការឆ្ងល់អីមានអីទាំងអស់សូមឆ្ងល់ចាសួស្ដីក្មួយសង្គ្រាមសួស្ដីបងអូនសុខឃីមចាសួស្ដីសុខសบายទេបងអូននៅបារាំងបងអូនក្រោកតន់ទាំងអស់ចាថុំមីសាន់ចាសួស្ដីហើយលោកខ្ញុំគ្រាន់តែប្រកាសចំណងជើងប៉ុណ្ណឹងអញ្ចឹងខ្ញុំចង់ជូនពេលវេលានឹងឲ្យលោកអ៊ំកនគាត់មានចំណាប់អារម្មណ៍អីខ្លះមកមុននឹងអញ្ជើញលោកហូវ៉ាន់ចូលចាបាទអរគុណខ្ញុំសូមជូនពេលវេលាជូនលោកចា៎បាទបាទអរគុណបងបាទអរគុណច្រើនយ៉ាខ្ញុំសូមជាបឋមសូមជម្រាបសួរបងប្អូនហើយពុកម៉ែក្មួយក្មួយចៅចៅហើយនឹងព្រមទាំងកងទ័ពប្រដាប់អាវុធទាំងពីរប្រភេទនិងថ្វាយបង្គំប្រសង់ទាំងអស់ពីចម្ងាយខ្ញុំបាទឈ្មោះអ៊ំកនជុំនេះខ្ញុំមានព័ត៌មានពិសេសពិសេសជាពិសេសអាយដាមហូវ៉ាន់បងប្អូនដឹងហើយគឺគាត់បាទតែគាត់មានតែបងគាត់បានមើលចំណងជើងគាត់ទាំងអស់ហ្នឹងគាត់ចង់ចូលមកបកស្រាយក្នុងរឿងដែលយើងធ្វើការអនុម័តថាចុះគឺចុះកំណត់ពេលវេលាជួបលោកប្រធានស្ដីទីសមរស៊ីឲ្យអញ្ជើញចូលស្រុកខ្មែរវិញព្រោះគាត់យប់មិញនេះគឺយប់មិញនេះគឺថ្ងៃនៅបងប្អូនហ្នឹងគឺថាថ្ងៃ15ខែសីហា2019ហ្នឹងគាត់បាន
គាត់បានជំនុំជាមួយគណៈកម្មការអចិន្ត្រៃយ៍ជាពិសេសជាមួយលោកប្រធានស្ដីទីដែលគាត់មានទស្សមានបេសកកម្មនៅប្រទេសម៉ាឡេស៊ីបាទដូច្នេះបានយើងទាំងអស់គ្នាសម្រាប់ចិត្តឲ្យនឹងអញ្ជើញលោកប្រធានចូលទៅក្នុងស្រុកធ្វើការបរិឆេទជូនលោកប្រធានចូលទៅក្នុងស្រុកដើម្បីរំដោះរបបប្រជាធិបតេយ្យហើយនឹងសង្គ្រោះ EBA កុំឲ្យគេលុបដើម្បីយកទាំងអស់នឹងជូនប្រជាពលរដ្ឋបងប្អូនខ្មែរយើងទាំងអស់គ្នាដូច្នេះនៅថ្ងៃនេះខ្ញុំនឹងអញ្ជើញលោកអាយដាមហូវាន់ឲ្យគាត់អញ្ជើញមកបកស្រាយហើយបងប្អូនមានសំណួរទាំងអស់តាំងពីមុនគេលុបដោយបងមានសាសន៍ហ្នឹងមុតលោកគណៈបកសង្គ្រោះជាតិរហូតដល់ពេលដែលសម្រេចអញ្ជើញលោកប្រធានស្ដីទីសមរង្ស៊ីមកធ្វើជាប្រធានស្ដីទីពេលដែលលោកកឹមសុខាហ៊ុនសែនដាក់ពន្ធនាគារទាំងអស់ហ្នឹងបាទលោកប្រធានកឹមសុខាយើងដែលកំពុងជាប់ឃុំនៅក្នុងផ្ទះរបស់ហ៊ុនសែនបាទដូច្នេះហើយសូមសួរគាត់ទាំងអស់ឲ្យគាត់ឆ្លើយហើយរឿងអីបានគាត់បានកាអចិន្ត្រៃយ៍យើងទាំងអស់ហ្នឹងបានរៀបចំយកថ្ងៃខែវិច្ឆិកាថ្ងៃ9ខែវិច្ឆិកា2019ហ្នឹងជូនលោកប្រធានស្ដីទីសមរង្ស៊ីត្រឡប់ចូលទៅប្រទេសកម្ពុជាវិញដូច្នេះសូមសួរទាំងអស់គ្នាណាបងប្អូនពេលហ្នឹងឱកាសហ្នឹងល្អបំផុតឲ្យសួរគាត់ផ្ទាល់បើគាត់យ៉ាងចំណុំស្អីស្អីទាំងអស់ហ្នឹងគាត់ដឹងទាំងអស់បាទដូច្នេះសូមអញ្ជើញលោកអាយដាមហូវាន់អញ្ជើញមកបាទបាទសូមអញ្ជើញបាទណាចឹងលាបងខ្ញុំទុកពេលឲ្យជូនអាយដាមហូវាន់បាទចា៎អូជម្រាបសួរអាយដាមចាជម្រាបសួរថ្ងៃនេះដែលខ្ញុំមានកិត្តិយសសប្បាយមកដែលបានអាយដាមអញ្ជើញចូលមកបកស្រាយនៅក្នុងការឡាយរបស់ខ្ញុំចាខ្ញុំនឹងលើកតិចសិនតម្រូវខ្លួនឯងចាចាចាបានហើយបានហើយគាត់ខ្ពស់ជាងខ្ញុំលើកលើកលើកបានហើយបានហើយប៉ុណ្្នឹងហើយចាបានបានបានថាជម្រាបសួរថ្ងៃនេះខ្ញុំសូមចូលមកឡាយក្នុងការដែលឡាយរបស់លោកស្រីឈុនសមាតហើយនិងលោកអ៊ុំកនហើយជាទូទៅខ្ញុំមិនដែលឡាយមិនដែលអីទេប៉ុន្តែដល់ពេលនេះជាឱកាសល្អបានជួបគ្នាមួយអ៊ុំកនហើយគាត់រៀបចំការប្រជុំហ្នឹងខ្ញុំក៏បានចូលរួមជាមួយគាត់បានហើយប្រធានបទដូចយើងដឹងទាំងអស់គ្នាថ្ងៃនេះគឺថាការវិលត្រឡប់របស់លោកប្រធានស្ដីទីធម្មស៊ីចូលទៅប្រទេសកម្ពុជាវិញហើយបងប្អូនដឹងឮទាំងអស់គ្នាព្រោះការប្រកាសនេះគឺគ្រាន់តែតាំងពីម្សិលរហូតដល់ព្រឹកនេះតាមព្រឹកមកគឺអ្នកប្រកាសនេះគឺប្រកាសពេញមានគេជម្រាបសួរអាយអាដាមច្រើនណាសួរស្ដីគេបន្តិចចុះគេជម្រាបសួរច្រើនមែនតើឥឡូវបាទអរគុណចឹងអរគុណបាទជម្រាបសួរបងប្អូនប្រជាពលរដ្ឋសូមជម្រាបស្វាគមន៍ផងសង្គមប្រធានអធិរាជគ្រប់ព្រះអង្គហើយសូមគោរពបងសម្អាតហើយនឹងបងអ៊ុំកនដែលបានឲ្យកម្មវិធីមកខ្ញុំមានមតិនៅថ្ងៃនេះបាទហើយដូច្នេះខ្ញុំនឹងបន្តរបៀបវរៈនេះគឺពីគាត់គឺរបៀបវរៈរបស់គាត់គឺការវិលត្រឡប់របស់លោកប្រធានស្ដីទីសមស៊ីចូលទៅកម្ពុជាហើយពីមុនយើងមានការគិតគូរគ្នាម្ដងហើយប៉ុន្តែកាលនឹងយើងមិនទាន់បានកំណត់ខែហើយនៅថ្ងៃច្បាស់លាស់ទេអចិន្ត្រៃយ៍យើងទើបនឹងប្រជុំពីថ្ងៃទី16ហ្នឹង16ហ្នឹងនៅស្រុកខ្មែរប៉ុន្តែថ្ងៃនេះស្រុកខ្មែរ17ហើយថ្ងៃទី16ហ្នឹងគឺម៉ោង10ព្រឹកនៅស្រុកខ្មែរហ្នឹងគឺយើងមានការប្រជុំគ្នាប៉ុន្តែយើងខ្ញុំនៅអាមេរិកនេះវាយប់ហើយហើយយើងប្រជុំនេះដើម្បីសម្រេចថាតើលោក
រៀនស្ដីទីនិងគណៈប្រតិភូគណៈដឹកនាំទាំងអស់របស់គណៈបក្សសង្គ្រោះជាតិហើយនិងបងប្អូនប្រជាពលរដ្ឋនៅក្រៅប្រទេសទាំងអស់និងក្នុងប្រទេសផងដែរគឺបានដឹងពីរឿងហ្នឹងដូច្នេះយើងកំណត់យកថ្ងៃទី9វិច្ឆិកា2019ហើយមិនបានយើងយកថ្ងៃទី10ថ្ងៃទី9សំទោសថ្ងៃ19នេះថ្ងៃទី9វិច្ឆិកា2019នេះគឺជាថ្ងៃឯករាជ្យបាទសម្រាប់ជាថ្ងៃឯករាជ្យជាតិដែលយើងធ្លាប់ប្រារព្ធពិធីបុណ្យឯករាជ្យនេះរៀងរាល់ឆ្នាំបាទហើយការរៀបចំនេះគឺយើងបានដឹងហើយថាដំបូងគឺប្រទេសកម្ពុជាយើងបានឯករាជ្យពីអាណានិគមបារាំងគឺនៅឆ្នាំ1953ហើយដែលមានព្រះបាទសម្ដេចនរោត្តមសីហនុព្រះបរមរតនកោដ្ឋសព្វថ្ងៃគឺព្រះអង្គដែលបានព្រះអង្គដែលបានដឹកនាំឯករាជ្យនេះបាទហើយការរស់នៅក្រោយពីឯករាជ្យនោះមកគឺបងបងលឹកសូបាទលឹកសូអូនេះខ្ញុំតបបាទពីបោះអត់លឺបិទអាមានខ្ញុំលឺតាខ្ញុំលឺបាទហើយពីពេលនោះមកគឺប្រទេសកម្ពុជាយើងបានសុខរហូតដល់ឆ្នាំ1970បានមានរដ្ឋប្រហារសម័យលន់ណុលហ្នឹងគឺសោកចាប់ផ្ដើមកើតកលយុគមានសង្គ្រាមផ្សេងៗរហូតដល់បច្ចុប្បន្នប្រទេសកម្ពុជាយើងគឺមិនដែលបានសេចក្តីសុខទេដូច្នេះអាការដែលយើងទទួលបានដីសុខពីឯករាជ្យ53ហ្នឹងប្រហែលជា17ឆ្នាំតែប៉ុណ្្នឹងទេហើយក្រៅពីហ្នឹងរហូតដល់បច្ចុប្បន្នគឺប្រជាពលរដ្ឋខ្មែរយើងគឺរងទុក្ខវេទនាជួបនឹងសង្គ្រាមជួបនឹងការកាន់កាប់របស់បរទេសគឺសឹងតែបាត់បង់ឯករាជ្យជាតិនឹងគឺថាធ្វើតែបន់នេះប៉ុន្តែការជាក់ស្ដែងគឺយើងសឹងតែអត់មានតម្លៃឯករាជ្យជាតិទេដូចយើងឃើញស្រាប់ហើយតាំងពីឆ្នាំ1979ដល់ឥឡូវហ្នឹងយើងឋិតនៅរស់នៅវាមិនខ្ញុំក៏ធ្លាប់រស់នៅនៅកម្ពុជាដែរយើងក៏ដឹងរឿងទាំងអស់ហ្នឹងគឺជានៅក្នុងជីវិតរបស់យើងដែលយើងជួបទាំងអស់ហ្នឹងអ្វីដែលខ្ញុំនិយាយហ្នឹងគឺខ្ញុំឆ្លងកាត់ជីវិតខ្ញុំទាំងអស់ក្នុងរឿងទាំងអស់ហ្នឹងបាទហើយយើងយកថ្ងៃនេះព្រោះយើងចង់ឲ្យប្រទេសកម្ពុជាហ្នឹងបានឯករាជ្យនៅថ្ងៃ9វិច្ឆិកាចាប់ពីថ្ងៃ9វិច្ឆិកា2019តទៅចង់ឲ្យយើងនឹងបានសុខសាន្តឲ្យកម្ពុជានឹងបានមូលតកូលគ្នាបានឯករាជ្យជាតិមានអធិបតេយ្យគឺថាអត់មាននៅរណបបរទេសណាទៀតទេគឺយើងឯករាជ្យខ្មែរយើងទាំងអស់គ្នាយើងរួមរស់ដោយសុខដុមរមនាជាមួយគ្នាហើយប្រកបដោយអធិបតេយ្យនិងឯករាជ្យបូរណភាពទឹកដីនេះហើយជាកត្តាទី1ដែលយើងជ្រើសរើសយកថ្ងៃ9វិច្ឆិកា2019ដើម្បីឋានៈដឹកនាំគណៈបក្សសង្គ្រោះជាតិវិលត្រឡប់ទៅប្រទេសកម្ពុជាវិញអានឹងចំណុចទី1ហើយចំណុចទី2បងប្អូនអានេះយើងអត់បាច់ឲ្យគាត់សួរតែយើងចប់មកឲ្យมันសួរអញ្ចឹងយើងក៏សួរបងតើបងប្អូនចាតន់នេះអត់តន់នេះគេតែតើស្វាគមន៍ឯដំគ្រប់គ្នាគេចាំស្ដាប់សិនបាទតើមានគេសួរខ្ញុំខ្ញុំចង់និយាយថាការដែលយើងចង់បានឯករាជ្យចង់បានប្រជាធិបតេយ្យចង់បានការគ្រប់សិទ្ធិមនុស្សដើម្បីអ្វីគឺថាដើម្បីធ្វើឲ្យប្រទេសជាតិរីកចម្រើនមានជីវភាពរុងរឿងទាំងអស់គ្នា
cho ấy lâu bà tế chết dương thật nâu khôn ông chú phê dân rai. Phê dân rai mấy cái đó đòi xa dương xâm lấp bà tế thập tay dương xâm lấp ca chúc chung sức mạnh nô đề miên sức tam rắc thả thầm đối dương rùm liếc bắt ơ dương cầm tích bắt ơ dương thư ơ bà tế thập tay xâm đôi khi nè dương trâu tay khách không là ná ai bà tiên bà tài nâng vô đầu vị. Hơi, rù máu miên sức miên bà tiên bà tài đâm miên ai kỳ riêng đâm bay ở vầy. Cứ đâm bay ở miên thịnh phiếp rung rương xâm bộ xâm bài. Đối dương rù nâu sắp tháng ngày miên ca cùng riêng cùng hai đôi bành hạ EBA. Hay dương nhìn bây giờ cầm tâu nữa à. Khi nông cô bảo nó mới đầm bấy xong cổ EBA nâng. Vì bố bật dương mình prom cài prai đôi xong ngay á. Ất cài prai bật chia thập tay, Ất cài prai ca cổ rụp xích bản đô. Ất ôi Ất đo liên lô bật thiên cầm thật khá. Ất ôi thả đất nôm cả nắp bạc xong cổ chết mở rối đập bảo bấy nè. Miên xích thuần dấu mai làng vinh. Hai đa là cái nắp bắt thằng cô tiết ở ruộng làng vĩnh bom ôn không thực cắt trăm con bằng phần nẹ bàn từ căn đầm đai làng vĩnh bốn nít chia chăn thẹo bọc chìa bộ đoạn cao bị nấu riêng cửa trang ôi sẵn không dịp vớt hai nâng bẩn đai bộ đồng biến ai kể đến nế cứ quát bàn vớt tà lọc từ căn bộ chìa vĩnh xạ xong chìa bật tê đại miền bắc địa thập tài cướp cướp đại ai thua ở bắc địa bồ rót miền sứt sợi hai bậc cao bỏ màn đòi sợi cướp nghĩa hay ít chi tiết dương người đồng đó y bị háo dương thua ai tiền dương có kết cung cái đó bắc địa bồ rót đại ruộng cướp đại kỳ dương trâu thì chui đó thứ mấy ao bị chia porat đầy luôn cô đầy thi hai đôi chị với thằng nia ở bên đây bên sài thuê cá hay con bạn chăm chỉ vất tham bị lớn lắm cứ khi mình lọt sài khi nhau mình mà chỉ lo thế cứ miền tràn á đôi trang bị khát có công nộp phần ông pin nên có miền hai khát đập tây tiết cứ miền tơ để cướp khai được không để miền bản hà nè thông phát cứ khai để đặt giá đôi nợ khai để chạy khai lấy cứ miền bản hà cho nó nè bản hà để đổ để ly đường dương thuê tiền dương chúng ta đâm mấy ai chi phí bom ôn bị chi phô ra rồi dương trong thể đắt sai hay còn đắt sai bàn đầy bàn ấy đang cứ thứ mấy ai quan miền đây mà mình bạn có vừa ca nâng cao có đồ đồ tùl đến cao anh tìm bài tiết thơ mấy bạn mang đồ tùl đến cao lưu tra tại quát đọc bỏng đó là cái bàn hai dương mơ rồi bài ca ta bởi chứ bố rốt khoai dương sự vẹn kế bi liên sai xa mơn rùa xa đây sự vẹn lùi về nhà kia ngoan có hay cho sắp khoai bờ sở bố nẹ để phục vụ lùi lăng đồng lòng lắng dưỡng trâu ăn ở vót cho bạc phục vụ lùi nắng áo đọ hôn vô thạc vị ca đọ tròn mọi mê rồi bỏ nhẹ đà bật bơ phục vụ lùi nắng vô máu sát đà vô mà sát đà đầm bay miên dầm nô môi chăm dầm sư okay. Đó bóng ôn bật kia bổ rõ nắng con rù nâu cột ai nâng ruột nợ bán hay cột ai nâng miên càng nhiệt phứ ai nâng song bẩm đó kỳ bản nâng cứ ra dương trâu thầy chui bởi chìa bổ rốt tam rốt biếp đôi nhầm dễ dàng tôi đã bố cứ ra ta rốt biếp chui EBA nâng tới thôi ơi cột nâng mình lạc luôn trâu về thì phí cột miên càng nhiệt phứ lo tới cột bán trạc hai nâng chui thiệt tí bấy à vậy đã lôi cả bốc lôi ở trong trâu nó cứ dưỡng ai phòng mô vô mà
song នៅ micro ហិរញ្ញវត្ថុបានមួយចំនួនដែរអានឹងខ្ញុំច្រើនតែសង្ខេបបញ្ហាពីរនេះសិនហើយខ្ញុំនឹងឆ្លើយនៅសំណួរដែលបងប្អូនមានបាទចាឥឡូវមានសំណួរមួយសេងរតនាគេចង់សួរលោកបាទដំហៅវ៉ាន់ថាតើលោកនឹងអមដំណើរលោកប្រធានស្ដីទីសំរៀងស៊ីទៅកាន់មានទៅប្រទេសយើងដែរឬទេប្រកាសទៅទៅព្រោះមិនស្រុកគាត់នៅនេះខ្ញុំឆ្លើយបន្តិចចាស់ឥឡូវលោកអញ្ជើញឆ្លើយគេបាទដល់ហ្នឹងខ្ញុំគាត់នឹងជម្រាបដោយតែបងស្រីសំអាតគាត់និយាយមិនមែនគឺខ្ញុំប្រកាសណានឹងវិលទៅប្រទេសកម្ពុជាវិញហើយខ្ញុំដឹងស្រាប់ហើយខ្ញុំមកសហរដ្ឋអាមេរិកនេះគឺមានតែខ្លួនមួយទេខ្ញុំអត់មានប្រពន្ធមានកូនមិននៅសពនេះទេហើយការលះបង់មិនបានជួបក្នុងស្រុកមិនបានជួបប្រពន្ធកូនរយៈពេលជាង2ឆ្នាំហើយគឺជាការតស៊ូមួយជាការអត់ទ្រាំមួយចំពោះរូបខ្ញុំដែរដើម្បីធ្វើអាណាឲ្យមានដំណោះស្រាយល្អនៅប្រទេសកម្ពុជាយើងបានរួមរស់ទៅសុខដុមរមនាក្នុងស្រុកកំណើតរបស់យើងវិញបានហើយមួយក៏សូមជឿបងប្អូនទាំងអស់គឺចូលរួមត្រឡប់ទៅកម្ពុជាវិញឲ្យបានច្រើនកកដើម្បីអមលោកប្រធានស្ដីទីសំរាសីរបស់យើងការពារទាំងសวัสดิភាពទាំងការតស៊ូមតិរួបរួមជាមួយគាត់ទាំងអស់គ្នាបានសូមអរគុណចំពោះជំរាបបងឆ្លើយគាត់ទៅគេសួរអញ្ចឹងលើខ្ញុំមិនបងសម្បត្តិខ្ញុំហើយនៅមកសម្បត្តិនឹងទៅដែរចាទៅទាំងខ្ញុំក៏ទៅដែរចាហើយខ្ញុំមានសំណួរមួយទៀតគេសួរថាតើមានការប្រែតើមានការកែប្រែទេកាលបរិច្ឆេទថ្ងៃក្រោយជាគោលការណ៍គឺយើងអត់មានការកែប្រែទេប៉ុន្តែក្នុងលោកនេះខ្ញុំសូមជម្រាបកុំនិយាយតែរឿងត្រឡប់ទៅកម្ពុជាពាក់រយៈពេលដែលនៅដល់ដល់ប្រហែលជា80ថ្ងៃទៀតបានត្រឡប់ទៅដូច្នេះសភាពការសពថ្ងៃវាលឿនណាស់អាចនឹងមានការប្រែប្រួលយ៉ាងណាសភាពការស៊ីសងនឹងសភាពការស៊ីសងនឹងគេហៅថាតែនោះអាចគេហៅអង្គការ The Fox Matter ណាពាក្យខ្មែរគេហៅជប់អានគេដោយសារមានបុព្វហេតុអីក្រៅខ្លួនរបស់យើងដែលវាកើតឡើងដែលដោះស្រាយមិនរួចអាហ្នឹងគឺវាអាចប្រែប្រួលបើមិនមានគេហៅមកសុំជួយប្រាប់តិចមកបងប្អូនដែលនេះហ្នឹងពាក្យហ្នឹងគេថាមិនខ្ញុំភ្លេចហើយអង្គការរបស់មកជឿនេះគឺថាក្នុងករណីដូចជាភ្យុះដូចជាភ្លៀងភ្យុះអីដូចជាដែលនៃតាមអាសអញ្ចឹងហ៎អង្គការរបស់មកជឿបាទអាហ្នឹងគឺបានន័យថាបើសិនជាមានភ្លៀងភ្យុះផ្គរផ្នែកបន្ទោអីហ្នឹងវាធំធេងពេកដែលហួសពីមនុស្សការទៅអាចធ្វើអាចយើងពុំអាចទៅបានអាហ្នឹងវាអាចអក្ខានយ៉ាងដែរអានឹងខ្ញុំចង់និយាយអញ្ចឹងឯងចង់និយាយអ្វីដែលនៅក្រៅខ្លួនយើងឯងកើតឡើងនៅក្នុងធម្មជាតិដូចឡូតទឹកចំនួនតែមកពុញទាំងអស់ធ្វើដំណើរអត់កើតអីកើតអានឹងវាជាការមួយដែលកើតឡើងក្រៅខ្លួនពីធម្មជាតិអានឹងក៏អាចយើងទៅមិនរួចដែរអានឹងខ្ញុំសូមឆ្លើយសំណួរថាជាគោលការណ៍គឺយើងទៅលើកលែងតែមានករណីគេហៅថាគ្រោះផ្សេងផ្សេងដែលហួសពីសមត្ថភាពនៃពួកយើងអាចនឹងទៅកើតបាទអញ្ចឹងខ្ញុំសួរបន្តិចចាស់បើលោកអាយដាមមានប្រសាសន៍អញ្ចឹងខ្ញុំសួរបន្ថែមបន្តិចថាមិនមែនដោយសារសកម្មភាពនៅខ្លាចអំពើដែលខូខើដែលហ៊ុនសែនបានប្រមាថមើងងាយបានចោតបានគំរាមថាអញ្ចេះថាអញ្ចោះគឺអត់ទេអត់មានខ្លាចរឿងហ្នឹងទេ
rương dương tao nít bộ dương mình mến tao bộ chôm để hăng xa thế dương mình mến tao lúc nha thế dương tao nít cứ to su mặt tay hăng xa hỏi đòi rút rung cái nha thả dương bộ chia riêng mái thằng ọt thằng dụng chân nơi khăn ông bật tế thằng kéo bật tế cứ dương mũ mặt tay cái nha cứ thả dương sống ôi miên bộ chia thật bật tay dương sống ôi miên EBA nó cùng vốn dương sống ở miền ca riêng chấm nè ca bắt nó lăng với nhà ban trăm trấu sẽ lấy những chuyện đó nên chỉ à với thì dương châu tao nó cứ dương thực kiếm tiền dương thực to su mặt cách đại ăn xa mình men dương tàu xuôi bạc ca cho nên tàu bạc ca thành kia mình ăn ăn miếng đấy đôi khi nó sống sống ở mặt tết giết những con rắn thiết người ta chôn lại nắng tha dương tấu đầm bay xoay rốt đầm bay từ chốt nè đầm bay từ chốt hỏi ban nơi bị chia thập thái nơi sinh giải viết hỏi giờ đã sai ban nơi EBA rư nâng GSP đã viết cùng riêng cả hai đó chức năng bài được bao cam mà coi dự hỏi viết cùng riêng cả hai đó chức năng bài cả sẽ coi dự hỏi viết ai nâng cùng riêng của máy đó trong cua xa để luôn nơi chung mình cầm mà con tiết đã dương thơ lọc băn bật màn thà và hãy chỉ bi liên nhạc tiết cao vì cầm mà có bạc thầm mơ nụ bạn nếu hãy đại dương cùng nón dương tấu cứ dương tấu chẳng tì hay môi tiết là rương chịu viếp nít đồng bây là rương rương cứ dương khởi chân thua giả mạch nè ai dương nâng cứ miền rung chắc trăm trâu miền prạc hai trăm nhìn là khâu cho rồi nhầm trăng xu môi tiệt nè chỉ bốn rơi rưu là thôi ca nâu bật tê nê nê bật tê tiên cứ máu tiền trom lửa ma bật sân chỉ miền ca nghe là ó, prạc hay là ó, miền rung chạc trăm trâu, đôi bật tê kê nê nê, miền là ná chăng, thôi chẩm nạ sọc, tờ ruôn nâu, sọc kê biếm nê tê. Prua, vì ọt miền là vây đa, thôi ở dương sạp bái chất tê. Nê, ca nghe nô, chun ca, chỉ ca nghe đà sọc mai miền đá nê, phần đà dương dương ọt chê. Riêng chọn sọc tê ở sửuôn, ở bàn trăm trâu. Được chứ nè, tụi chưa bố rốt, dương ạc miền càng nhiệt vời. Nhạc lắm mà đo thay, ổ xí bè mà ôm ở kia, mà ôm sọc mai quá ấy, lúc ấy, bớt đâm mà ôm này, cứ ta. Còn mà bè mà ôm ở kia, đâm mấy cái dô mà lũa nó ảm rích, nó ở rốc nè. Cứ mà khai bán bay rồi đó là, dương kết mơ mơ. Hay còn là cần đặt đọt mà ôm ở kế, đọt mà ôm ở kế. Hay chưa bởi dương riêng trăm, sẽ là cây riêng trăm mà ôm riêng trăm bằng lai, bằng ca, rồi có miền sắp căm, xem xem, vô một lúc. Nấu bỏ ra thế cứ tha, dừng dây mình tên nó cứ bụi chân này bụi dùn, hỏi ngay, cái tha kê và kê của mình đi. Hay kê nâng miên ảnh thì bôn lưu khám ai dương tiết. Khám ai dương ọt tàu hóa xí mùi bật tê xà rây, bật tê ở rốc, bật tê nè ảm rít ấy đâm bay ban phòl chùm đánh máu sọc thu thiết. Tại bài kia tàu to tuôn chùm mùi EBA chùm mùi nâng GSP vết. Ôi rất ta rung chạy thằng ổn rút bì bật tê dương tên nâu bật tê kê. Phương ơi bởi chìa bởi căn thầy bắt bóng ca nghĩa, căn tay lũng bạc, bắt mệt tế tế. Bóng ôn như thả EBA, EBA, dương thở vô mà kết khẩn thả án lục cụ quân EBA nâng bóng bất rồi liên đồ lạc, nâng một chút năm. Nâng cả là quân ấy, hay bởi lũ rồi bóng nâng giết việc pram vào mối quân liên đồ lạc, nâng một chút năm. Hay bởi GSP việc 200 liên đô la nông mặt trên năm. Hay bởi dương ọt đạch
tầng 2 nưng tới vi ở chít 1000 liên đô la hay chít ở vol liên đô la dương priệp thiệp mơ ta pắc pọl phọl vi ba sệt đặc cách dương rubiệp na hay dương chít là tha đọt sảy ruột đọt sảy ọt đọt sảy ruột tê bọn bọn cứ nưng cát ca vệ tani đọt bị chi pô rọt dương khlăng na na mần mèn thâm đô chăng tha mèn 80000 nưng cứ mèn 2 liên tít đã trâu rung cru đại sao bắt bà con EBA, GSP nâng. Được thế này, tao ở bàn môn này, nhưng mà ở bàn môn cái đánh EBA, GSP nâng này. Chẳng ngay bê lửa liên thì dân đặt nâng cái đạo xong xong xong. Đó mà dân tao bàn đưa ra môn cái đánh. Và dân tao có sang là tìm kia tâm thay miên sở rây phiếp ấy trăm tao tham ca cầm nót. Rồi bỏ sạc của mà rốt, bên nó cứ tha, dương có ăn ăn, đánh, dương ăn, dương đẹp xa bán, dương cao bán, EBA đang đài. Nâng ấy cả chú ý, chỉ biết là chỉ bộ rốt dương, nâng cao mà coi dương mùi phát đài đài, nâng xong được nghiệp chẳng. Mà... Chà, nhóm xong miên được bao tịch xong, nhóm chọn xong tịch, nhóm miên xử nô mùi tới đây, bằng nhóm xong, bằng chân dục bao bằng tịch thà, nhóm chỉ điểm xô bóng phôn, tặng ọc, cùng mùi tặng ọc, nơi khăn ông ca lại được bọc nhóm, ngay ní, nhóm lại bị rương, tầm nào miên tập phu mùi vọt rộp bởi thiên xa đây tí, ọt miên nẹ châu màu, prao bí ạ xử rùa chê, bà tịch ấy tế, bờ nẹ châu màu chê, châu màu prao bí ạ xử rùa, sau mẹ ta chanh tư đang khuôn ai, chà, sau mẹ ta chanh tư, hai công bằng to tiết, nhóm có nâng mình tục ọ lục, tặng ọc ní ai nơi rùng khan phụ dương nhóm lại, bờ miên xử nua xua, bờ xân ọt xử nua, xa đạp, chẳng hết á, hay bờ xân prao bí ạ xử rùa chanh, nhóm xong dây bản năng chà. Hay bản to đại tiết khi nhóm miên dùng nô mới tiết đại kì ai xua thà chốt bờ sân chìa nơi thang ngay đại tư nô xếp ta hôn xa đã riêng con tọa bình ta cọng ở lô cực dạng mạch này nâng đôi nhóm dễ dàng nét đại tâu nâng cứ kế nâng miên ca đặc hạt nâng tâu hỏi hai con tọa cơ dương mình cầm lót tha con tọa nâng cái đã riêng nâng dương hạt đăng ấy, dương hạt đăng gần nóng nâng việc bài tàu nát ấy, dương hạt dương cầm ai chưa xúc mà rồi phía rồi, bước dương mức bắp sau tên nền nền để cái chỗ tàu ấy cái co sang xoắn tại vị trí cứ con tốt cái màu rụp rụm chỉ mỗi nâng cái nạp bà rạch phú rồi bỏ dương để chỗ tàu rô bà chia tàu bà tay tàu rô xích rầy phiếp tàu rô rụng đọc EBA, tàu rô sẽ được cách rưu rương, tàu rô đọc bằng nâu chung bởi chí bộ rõi. Tiếng ơn nhé. Con tốt quát miên phía cách bỏ dưỡng, bỏ quát xinh. Cứ quát có miên mai áo chí bởi chí bộ rõi. Hai quát có chul bí ca đeo trâu tài ca phía bởi chí bộ rõi. Hai có quát chul tha trâu tài chui từ bom pháo na chia bộ rốt tiền lại na đại quát sờ lạnh bị chia tập tay sờ lạnh xanh để phết sờ lạnh cá cá miên xích rồi hơi nâng sờ lạnh cá áp bị quát bố rung rương từ đã quát miên là na trong ban công mình đi phần màn tê xong thì mới phải đằng hơi cột miên là na trong ban phát cá phần màn đây rồi dương trao đăng sóc kê ai nâng nâu sở lãnh của mình đi. Sóc mai áp sở lãnh sao? Nhưng sao mình biết. Vì bố sóc mai cháu lo ngạp bốt á. Để sao nâu cọng nâng chân á. Ở chương bì liên mà đó ngáo ý. Hay mau ở lâu nế. Nâu cọng ất thị bố luôn, ất thị bố chân ấy có dương bây giờ nế cổ thân á ạ dư để thô rộng nó thế. Chẳng vì chắc ăn sẽ mẹ bà chìa bố rốt mai cái nông ca để sở lãnh rồi bó cùng đi nửa bà ca nên cứ chắc từng ọc nế bố mai áo sẽ là bà đám câu nữa cái nhóm đã lưu nẹ mò mà đấy ở bố quát bà đám câu mà tha sọc dương mà nâng bê na sọc sẽ cái đấy sọc tê con ai tâu ở thốt thốt thơ ba vì chắc hai thứ mấy ba sạp nó nâng chọc anh ấy cứ quát bật thôi à. Bọn ta mến chân dân chân ơi, con rốt cho sọc dân chân cài bè, sọc dương. Ôi miên là thịt chết tạp thái, ôi miên sức giải phép, ôi miên chịu phép thầm bố rộng rương,
ប្រទេសជាតិឯករាជ្យអត់នៅក្រោមនឹមអាណានិគមរបស់ប្រទេសណាពេលនោះយើងជាម្ចាស់ការលើប្រទេសរបស់យើងស្រុកយើងគឺបើមានអ្នកដឹកនាំត្រឹមត្រូវដូចណាប្រទេសសិង្ហបុរីលីខាន់យូគាត់ថាស្រុកខ្មែរមានអ្វីអ្វីទាំងអស់ខ្វះតែអ្នកដឹកនាំល្អហើយគាត់ថាអញ្ចឹងបើស្រុកខ្មែរមានដឹកនាំល្អគាត់សិង្ហបុរីហ្នឹងក៏ធ្វើមិនស្ទះស្រុកខ្មែរដែរគាត់និយាយអញ្ចឹងមកអាហ្នឹងកាលលីខាន់យូអញ្ចឹងជាសម្ដីរបស់គាត់ដូច្នេះយើងគិតមើលថាយើងបើមានមេដឹកនាំល្អហើយយើងរៀបចំបានស្រួលហើយប្រទេសយើងនឹងរុងរឿងយើងសុខសប្បាយអញ្ចឹងណាមិនចង់បានអាហ្នឹងខ្ញុំនិយាយអស់តែដល់គ្រួសារគណៈបកដែលនៅក្នុងគណៈបកប្រជាជនទៀតចុះគណៈបកប្រជាជនណាគាត់នៅអញ្ចឹងគាត់នៅហើយអ្នកខ្លះមិនអាចរើរួចទេប៉ិនគាត់អត់ចង់ឲ្យកូនគាត់នៅក្នុងនឹមប្រការនឹមកុម្មុយនីសទេអ្នកខ្លះមកទិញផ្ទះទិញអីឲ្យនៅស្រុកក្រៅអញ្ចឹងនៅអាមេរិកនៅអឺរ៉ុបនៅអីចឹងហើយអ្នកខ្លះមិនបានឲ្យកូននៅរៀនស្រុកខ្មែរទៀតត្រៀមមកលក្ខណៈយ៉ាងហើយណាមកត្រឹមសិង្ហបុរីមកត្រឹមអូស្ត្រាលីត្រឹមអីមកទៅប៉ុយចឹងមកហើយគណៈបព្វជិជនមិនពូនេះទេមកហេតុមិនចឹងយើងមិនមែនទៅថាអីប៉ុន្តែជាទស្សនៈទូទៅគឺយើងស្រឡាញ់ប្រជាធិបតេយ្យដូចគ្នាយើងស្រឡាញ់ការរស់ទទួលទានបែបលោកសេរីបែបជាមួយអឺរ៉ុបបែបជាមួយនឹងអាមេរិកដូចគ្នាដើម្បីកូនរបស់គាត់ចៅរបស់គាត់ទៅអនាគតរុងរឿងនឹងគឺខ្ញុំនិយាយឲ្យច្បាស់ហើយការពិតទៅបើនិយាយលុយដុល្លារវិញពួកយើងទេគណៈបព្វឆាំងគេចាយលុយរៀលវិញហើយនិយាយត្រង់មកហើយបើថាគណៈបព្វជនគាត់ទូទាបើកជនកាលទៅបើកប្រាក់ខែបើកលុយរៀលអត់ក៏អត់យកផងគាត់ថាអេប៉ោងកប៉ាល់ដូរដាក់លុយដុល្លារមកឲ្យមកមកឲ្យស្រួលដាក់កប៉ាល់អានោះគឺថាយើងគិតមើលមិនមិនគាត់ចង់បានលុយដុល្លារគេអាចគាត់ស្អប់អាក្រាំងណាស់មិនគាត់ចង់បានលុយដុល្លារថាជាសម្ភារៈជាការរស់នៅជាសិទ្ធិសេរីភាពគឺគាត់ចង់បានរុងរឿងចង់បានលុយដែលមានតម្លៃចង់បានសម្ភារៈដែលទំនើបចង់បានឲ្យកូនចៅនឹងប្រកួតប្រជែងគ្នាដោយស្មើភាពទៅអនាគតមានសិទ្ធិសេរីភាពណាយានបកែមានឋានៈអញ្ចឹងទៅអ្នកដែលរៀនមិនសូវប៉កែមានឋានៈបន្ទាប់តិចទៅមានការប្រឡងវិជ្ជាចូលក្របខណ្ឌចូលឯត្រឹមត្រូវហើយជើបបើឡូវយើងអត់មានខ្សែគេបានទៅនៅឯណាបានតោះឡើយមានខ្សែណាដូចជាមើលក្រសួងមួយមួយខ្សែគេទាំងអស់ក្រសួងមួយមួយខ្សែរបស់គេទាំងអស់ដូច្នេះយើងចូលអត់កោះទេយើងចូលអត់កោះទេអញ្ចឹងសម្ប័យគណៈបព្វជិជនក៏មានការគិតជាមានទស្សនៈមានចង់នៅកុម្មុយនីសតកូនតចៅអីណាទេអត់ទេលើកលែងតែសេដ្ឋីកុម្មុយនីសអាហ្នឹងយើងបាននិយាយទេសេដ្ឋីកុម្មុយនីសអាហ្នឹងគេចង់នៅចឹងហើយពួកគេសេដ្ឋីក៏ឲ្យអាហ្នឹងខ្ញុំសូមឆ្លើយសំណួរហ្នឹងតែប៉ុណ្្នឹងរឿងបងប្អូនដែលឆ្ងល់ហើយហ្នឹងបាទចាំខ្ញុំឃើញចេះមួយទៀតសួរមួយទៀតខ្ញុំសួរមួយទៀតថាខ្ញុំឃើញក្តីសង្ឃឹមនិងភាពប៉ັດប្រកាសរបស់ក្រុមដោយថាគណៈកម្មការចន្ទ្រៃរបស់ឯកឧត្តមរួមទាំងសាខាសង្គ្រោះជាតិនៅក្រៅប្រទេសហ្នឹង CNPAO ហ្នឹងដូចជាច្បាស់លាស់ណាស់ប៉ັດប្រកាសណាស់តើអស់លោកទាំងអស់ហ្នឹងសំអាងលើអីជួយបកស្រាយឲ្យបងប្អូនមហាជនយើងឲ្យបានស្គាល់ច្បាស់ផងចា៎បងប្អូននៅក្រៅប្រទេសនេះហើយនឹងគណៈអចិន្ត្រៃយ៍ហើយនៅពេញពិភពលោក CNPA CNPO ដែលមានប្រទេសនានាគាត់ច្បាស់លាស់មកពីគាត់រស់នៅក្នុងប្រទេសសេរីដែលមានសិទ្ធិសេរីភាពពេញលេញហើយដល់អញ្ចឹងងាកទៅមើលប្រទេសឯងវាអត់មានសិទ្ធិសេរីសោះហើយនៅប្រទេសគេដូចនៅអាមេរិកនេះឬនៅអូស្ត្រាលីឬនៅអឺរ៉ុបគេវាទូទាគេវិទូទាកូនចៅគេកើតមកគឺមានការធានាតាំងពីកើតរហូតដល់ការរៀនសូត្ររហូតដល់ធ្វើការរហូតដល់ស្លាប់ទៅទៀតក៏ពេលស្លាប់ហ្នឹងក៏មានកន្លែងបូជាកន្លែង
រៀបចំមឈូរៀបចំសពនឹងបានត្រឹមត្រូវវាមិនវេទនារបៀបរៀបចំស្រុកល្អចង់ដឹកចង់ឲ្យយើងរៀបចំស្រុកយើងបានល្អដែរអញ្ចឹងបានគាត់មានគំនិតមួយបដូរបដាច់ហើយចង់មានការផ្លាស់ប្ដូរបងប្អូននៅក្នុងស្រុកក៏មានចង់ការផ្លាស់ប្ដូរដែរមិននិយាយតែអ្នកនៅក្រៅស្រុកទេហើយអ្នកនៅប្រទេសណាក៏ដោយហើយមានបណ្ណាក៏ដោយមាននៅស្រុកគេហ្នឹងដូច្នេះវាអត់បាត់ទេអ្វីដែលជាជាតិរបស់យើងនោះគឺនៅតែនៅឃើញដែរអញ្ចឹងហើយបានបងប្អូនខ្ញុំសូមអរគុណណាបងប្អូននៅប្រទេសឯនីសមុទ្រទាំងអស់ហើយជាពិសេសបងប្អូននៅអាមេរិកនេះសរសើរស្រាប់ខ្ញុំសូមគោរពហើយសូមកោតសរសើរដល់ទឹកចិត្តរបស់បងប្អូនស្នាជាតិណាហើយកោតសរសើរមួយទៀតខ្លួនខ្ញុំមកនៅសហរដ្ឋអាមេរិកនេះរួមរស់ក៏ដោយសារបងប្អូនជួយឲ្យស្នាក់ទៅនិងក៏ជួយឲ្យមានការហូបចុកថវិកាបន្តិចតួចសម្រាប់ធ្វើដំណើរអាហ្នឹងគឺខ្ញុំសូមអរគុណហើយអរគុណទៀតដើម្បីមិនថាគេឲ្យខ្ញុំខ្ញុំអរទេប៉ុន្តែគាត់មិនឲ្យតែរូបខ្ញុំទេគាត់ឲ្យអ្នកតស៊ូទាំងអស់ឲ្យទៅគណៈបកទាំងអស់ឲ្យគាត់ជួយទៅបងប្អូននេះនៅក្នុងប្រទេសដែលមានតរៈទៀតខ្ញុំថ្ងៃនេះបានឡើងទូទាស់ម្ដងគឺសូមគោរពអរគុណបងប្អូនទាំងអស់ដោយក្តីគោរពបំផុតដឹងគុណបំផុតហើយសូមកោតសរសើរដល់ទឹកចិត្តស្នេហាជាតិរបស់បងប្អូនគ្រប់រូបទាំងប្រសង់ទាំងមសទាំងប្រទេសនានាដែលបានជួយជំរុញលទ្ធិប្រជាធិបតេយ្យការតស៊ូគ្រប់បែបគ្រប់យ៉ាងដើម្បីយើងមានថ្ងៃនេះយើងមានអាចរហូតដល់យើងដាក់ថ្ងៃដែលវិលត្រឡប់ទៅស្រុកខ្មែរវិញបានបើសិនយើងគ្មានការរួមរងគ្នាគ្មានចងក្រងគ្នាគ្មានអ្នកស្ម័គ្រចិត្តទៅជាមួយគាត់ហើយគ្មានការងារទូតល្អអញ្ចឹងហើយបងប្អូនយើងគ្មានថវិកាជួយជួយមកអញ្ចឹងក៏យើងវិលធ្វើមេត្តាភូមិនិវត្តន៍ហ្នឹងក៏ធ្វើអាកាដែរសូមជម្រាបចឹងដូច្នេះទាំងមជ្ឈបាយទាំងផលគឺបងប្អូននៅក្រៅប្រទេសជួយឧបត្ថម្ភយ៉ាងសរសើរស្រាំយ៉ាងកក់ក្តៅបំផុតសូមគោរពអរគុណជាណៃកម្មការបាទនេះហើយចាគុណអរអាដាមហើយចាលោកអ៊ំកនមានសំណួរអីដែរលោកអ៊ំកនអត់ឮខ្ញុំទេលោកអ៊ំកនអត់ស្ដាប់ទេគេលោកគាត់មានយោបល់មានសំណួរអីសំណួរអីទេប៉ុន្តែអត់ទៅមានសំណួរជាងលោកហូវាន់ទេអាយដាមហូវាន់ទេប៉ុន្តែខ្ញុំឃើញបងប្អូនខ្លះចង់ខ្ញុំនិយាយដែរដូច្នេះខ្ញុំក៏អាចនិយាយដែរបន្ទាប់ពីលោកអាយដាមហូវាន់បាទចឹងអរគុណបងអញ្ចឹងអាយដាមមានមតិអីបន្តចែកចាយដល់បងបន្តិចសុំសង្ខេបបន្តិចដើម្បីខ្ញុំនឹងបញ្ចប់ដើម្បីទុកឲ្យលោកអង្គនគាត់បន្តនៅគម្រិតនេះគឺចុងក្រោយគឺយើងសុំឲ្យបងប្អូនទាំងមន្ត្រីរាជការទាំងកម្មករទាំងកសិករគឺរួបរួមជាមួយនឹងគណៈបក្សសង្គ្រោះជាតិដើម្បីយើងតស៊ូមតិជាមួយគ្នាដើម្បីធ្វើការប្រាប់ដល់ហើយបងប្អូនពាក្យដដែលដែលយើងចង់ចាំគឺថាបើយើងសាមគ្គីគ្នាឲ្យគ្មានកម្លាំងណាមួយអាចមកបំផ្លាញការសាមគ្គីជាតិទឹកចិត្តស្នាជាតិរបស់បងប្អូននិងរបស់គណៈបក្សសង្គ្រោះជាតិបានទេអត់បានទេបានសូមជម្រាបអាហ្នឹងហើយទី2ទៀតយើងត្រូវដើរឲ្យទៅដល់គោលដៅរបស់យើងគោលដៅរបស់យើងគឺស្អីគឺដូចខ្ញុំរាប់មកគឺថាដោះលែងលោកប្រធានកឹមសុខារៀបចំធ្វើបាច់ឲ្យបញ្ជា EBA និង TSP ឲ្យបានដោះស្រាយជីវភាពប្រជាពលរដ្ឋឲ្យបានរុងរឿងដោះស្រាយបូរណភាពទឹកដីហើយធ្វើយ៉ាងណាណាធ្វើយ៉ាងណាគឺឲ្យជីវភាពរបស់កងទ័ពមន្ត្រីរាជការខ្ញុំសូមជំរាបថានិយាយក្នុងឲ្យជុលក្នុងនាមខ្ញុំជាសមាជិកអចិន្ត្រៃយ៍បកម្នាក់សូមបងប្អូនដែលមន្ត្រីរាជការដោយក
trong dự tập của camera của mình là bộ lý đói trong cầm lăng cực bạc phê đang phê âm cái đói đàn màu rùm rùm đàn màu công trô lúc và thiên sát đây thì xong là gì nâng cả nạp vạ sẵn cổ chiết nế tháng ngày tì bóng buôn bây giờ ca tì bọn đọc bóng buôn cứ chuyển khuôn nâu và khá rẽ xâm rạp chiết đó út đông ở đó cả nạp vạ sẵn cổ chiết áp lịch nâu khuôn nâu và khá rẽ cái vị ca đó là o là bọn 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 đầu tì bọn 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 là đà là hán bọn bọn là đà là bọn một chỗ chứ mùi nâng cả nạp vạ sẵn cổ chiết bên nó cứ dương mình phải thế đối với mình dạng dương mình phải khôn thế đang bọn xạ bò lô đang prạc bọn nạch bò lô đang ca thơ ở chương đương sọc thế cứ dương ở phải thế ở đường hai xong chứ mấy tha dương châu nó tôi chỉ dương chú nha cả đó có dương khâm yên bọn non nam môi nâng tự vơ bắp trong căm trong kia chú mùi bọn bọn con tốt bọn bọn mình thấy ca bọn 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 lý sư vươn bê âm con cầm lăng bà đá bà bà đá cứ dương miên thầy chui đầm ra mở rộng cái này miên thầy chui lực đầm ra cái này ai miên bạc hai căn để bố ai miên vần nặng ai miên thần nặng bọn sạc căn tay lọ bà xa anh ấy cứ thầy chăm ca chỉ cách ca để dương miên khăn ông cũng rô miên khăn ông cô lì dụ mai bọn khăn áp bạc xa chai đối với thế xong mà bọn ôn dương rụp rụm chỉ môi nâng cả nạp bạc sẵn cổ chiết rụp chỉ môi nâng lục và thiên sẽ đây thì xong là gì mình đưa dương bởi dương rụp nha dương rưng phân tiền con cầm lăng và đỏ vút tiền bạc chiếp bổ rốt dương mình bà bơ khô khâu mình sầm lập bạc chiếp bổ rốt bây nó sọc dương sọc và đông rụp nha bọn ôn ớt miên ấy thế, ớt miên cầm lăng nha mà thuốc mà bom ôn thế cứ thơ mất ao dương rút rung cái này đốt nhầm dễ trang một trái địch ca trang con cầm lăng và rõ vốt cút bảo phê trang bà chia bổ rốt trang cả nạp bạc sẵn cổ chiết dương rung rút xa mà khi cái này dạng chết sẵn bây nó sọc tư dương nâng miên sự cấm hao dương nâng ai pháp đổ tư rồi bom mùi đài group rõ thả thầm nối miền là thị kiếp thái ca group sinh mà đúng hai miền bộ đoàn áp hiệp thực đấy miền ách kỳ rí kiệt bật bạc gót hai xâm bộ rộng rương tọc con tọa chào nế ách kìa vấy đẹp nhầm miền cây ca bật nâng nâng phát đám hai chụp bộ đoàn áp phạm xâm cụ thiết cơ chân đá đôi nhầm dễ kỳ ta dương nâng bạn sắp sắp bài dương này riêng trong bác chân nó đầy xa lăng vinh đòi sửa rây trăm trông dứt thì thôi mên dương chôn đồ vinh nâng dương tử thư ấy cao rương mê đực nôm ấy đòi cầm lăng bài ớt nhiên tao để sắp cứ dương thư bớ đòi sửa lập chân nó đòi trăm trâu nè bọn bố na chan để ớt chết hai bữa chân nè để cần giúp đối dương thọm để dễ dàng đối với hai khi nhau miền mặt tây bắc bắc này xong bắc ôn từ chiêu bồ rót và đại dịch quân phong hai nâng sẽ cam mà chuyên dương thì nạn đang lo đến con số man và cọp đau giả dụ và nặng sau cả phải là còn bệnh tiền lấy lời khi nhau xong mà chấp ca lực lang và khi nhau đi đầm na vừa là lấp miệt tập phun được gót ba lô thì đây đi xong xây đường thang đặt non chúng được cam chia nợ thứ ngay từ phẩm bốn bây giờ cả bị bọn đập phẩm bốn này tại phẩm phần này xong group Akun hay Akun bằng smart kia mà cha Akun này làm Akun lại bàn Akun bàn con bàn to từ tiếc cho nhóm xong chọc tại phần hai bàn bàn Akun Akun cái này bàn bỏ sai chun bằng phun dương cả thầy nẹn dấu bài chân cha to su bằng phật ai bằng phun trời đăng trời phật đạo kệ từ chùa Akun cứ tha ត
តស៊ូទោះបីឈឺជាក៏គាត់នៅតែតស៊ូដែរអញ្ចឹងពេលវេលាសូមទំទះដៃជូនគាត់បងសូមឲ្យមានដៃឲ្យយើងមានដៃជូនគាត់សូមបងប្អូនសូមបងប្អូនជូនលើកមេដៃគាត់ចាចាមេដៃជូនគាត់ចាអរគុណច្រើនអាយដាំហើយយើងនឹងជួបគ្នានឹងតាមផ្លូវដំណើរទៅមាតុភូមិនៃវត្តចាបាទចាបាទបាទសូមជម្រាបសួរជាសាសាថ្មីខ្ញុំបាទឈ្មោះអ៊ុំកនបាទសូមបន្តពីអាយដំហូវ៉ាន់ដែលគាត់មានប្រសាសន៍ខ្វះក្បាយនៅដែលរឿងអីដែលយើងកំណត់ពេលវេលាចូលនៅថ្ងៃទី9ខែវិច្ឆិកាឆ្នាំ2019នេះដោយបងប្អូនដឹងហើយថា EBA គឺខែកុម្ភៈឆ្នាំ2020នឹងគេកាត់គឺហ៊ុនសែនអត់ព្រមដូរចំហដូរចំហរបស់គាត់ដើម្បីស្ដារប្រតិភិជាតបតីនៅប្រទេសកម្ពុជាគេនឹងកាត់ថ្ងៃគឺខែ2ខែកុម្ភៈឆ្នាំ2020ដូច្នេះហើយបានតែយើងយកថ្ងៃទី9ខែវិច្ឆិកាឆ្នាំ2019នឹងដើម្បីយើងទាំងអស់គ្នាទាំងគណៈបកមន្ត្រីគណៈបក្សសង្គ្រោះជាតិពួកយើងខ្មែរអាមេរិកខ្មែរបារាំងខ្មែរអង់គ្លេសខ្មែរកូរ៉េខ្មែរអាឡម៉ង់ជប៉ុនហើយគ្រប់ប្រទេសជប៉ុននៃទាំងអស់ហ្នឹងគឺថាសៀមបាទហើយគេនឹងទៅទាំងហែជូនលោកប្រធានត្រឡប់ចូលទៅប្រទេសខ្មែរយើងវិញនៅថ្ងៃទី9ខែវិច្ឆិកាឆ្នាំ2019នេះបាទនេះគឺការពិតអត់មានការផលភូទេហើយបងប្អូនត្រូវដឹងថាពេលដង្ហែហ្នឹងគឺមានរាប់ជនបរទេសធំធំដែលចេញពីគេហៅថា Liberal International គឺមានប្រទេសជាងប្រទេសច្រើនណាស់នៅក្នុង Liberal International ហ្នឹងគឺថាខ្ញុំរាប់មិនអស់ទេគឺប្រទេសច្រើនមែនតើបើគិតទៅសមាជិករបស់Liberal Democracy នឹងគឺមានទាំងអាមេរិកមានទាំងជប៉ុនកូរ៉េចិនយួនអីទាំងអស់បងប្អូនសៀមចិនយួននៃទាំងអស់ហ្នឹងគឺគេចូលជាមួយលោកប្រធានដើម្បីទាំងហែលោកប្រធានយួនតាដែរលោកអង្គការយួនតាដែរចិនយួនតាដែរបងពួកគាត់យួនខ្លះនៅក្នុង Liberal Democracy International Liberal Internationalយើងតាក់ទងទាំងអស់គឺឲ្យតនណាមួយនៅក្នុង Liberal Democracy Liberal International នឹងគឺគេមាន headquarter គេគឺធំនៅ London ប្រទេសអង់គ្លេសដូច្នេះគឺថាយើងមើលទាំងអស់បរទេសគេមើលអស់លោកទាំងអស់នឹងដែលគាត់ជាសមាជិករបស់ Liberal International នឹងគេមើលទាំងអស់ហើយយើងតាក់ទងទាំងអស់អញ្ចឹងហើយឲ្យហ៊ុនសែននឹងគិតឲ្យមែនតើតើយើងចូលតាមផ្លូវណាព្រោះឥឡូវមានសៀមយួនចិនសៀមយួនចិនគឺនៅជាប់ទល់ដែរហ្នឹងហើយលាវដូច្នេះនៅជាប់ហ្នឹងហើយឥឡូវគិតទៅចូលទៅដាក់ទោសហើយទល់ដែរហ្នឹងឲ្យច្រើនទៀតទៅគ្រប់ហើយពាត់ហើយទាំងពីយួនពីលាវពីសៀមហ្នឹងពាត់ហើយមែនទេណាបាទអាហ្នឹងបើហ៊ុនសែនចង់បាញ់សម្រាប់យើងវិញអេលីកូបទ័រចិនឲ្យ4គ្រឿងដែលមានកញ្ជួយខ្ញុំឃើញណាចាចាយកនឹងមកយកមកយាមមកយកមកយាមមកវិញបាញ់ទៅបាញ់សម្រាប់អស់ទៅខ្មែរអានឹងលោកហ៊ុនសែនគឺគាត់នឹងចូលទៅក្នុងរបបប្រឡាយពូជសាសន៍ទី2បន្ទាប់ពីពលពតវិញនឹងតើគាត់តើពិភពលោកគេឲ្យគាត់រស់បានបានអានឹងសូមបងប្អូនមេត្តាពិចារណាហើយរឿងធំដែលយើងចូលហ្នឹងគឺពួកអឺរ៉ុបច្រើនគាត់ holiday គាត់ធ្វើការសម្រាប់នៅពេលហ្នឹងគឺមានប៉ុននៅខែវិច្ឆិកាហ្នឹងគឺប៉ុនទី1គេហៅ Noel ណា Noel ហ្នឹងមួយហើយប៉ុនមួយទៀតដែលប៉ុនគេទទួលទានមន់បរាំងណា Thanksgiving វិញមានបង Thanksgiving វិញចាអរគុណព្រះស្មានណាពួកទាំងអស់ហ្នឹងហើយគឺយើងចូលទៅគឺយើងមិនយកទៅនេះទេគឺយើងពួកនឹងគេសុំយើងឲ្យចូលពេលដែលគេជួបសម្រាប់នឹងគេត្រឡប់ទៅជាមួយយើងអានឹងរាប់រយនេះហើយខាងអ្នកធំធំទាំងអស់ដូច Liberal International នឹងធំធំណាស់បងប្អូនមិនមែនមុខងារតូចទេសិតតែចង្វាយខេតសិតតែប្រសិទ្ធភាពរដ្ឋសភានៅគ្រប់ប្រទេសនឹងគេនឹងចូលទៅជាមួយយើងបាទ
ដូច្នេះពេលនឹងហើយដែលខ្ញុំថាយើងនឹងមានជោគជ័យធំណាស់ក្នុងការការពារEBA ហើយ as well as the GSP ដូចជា GPA ដើម្បីកុំឲ្យគេកាត់បើគេកាត់ទៅយើងគឺកម្មករយើងក៏អត់មានអីការអត់មានការធ្វើហើយមិនមែនតែគាត់ទេខ្មែរជាង3លានអ្នកទៀតដែលត្រូវរងគ្រោះដោយសារការកាត់ EBA ឬ GSP ហ្នឹងហើយលោកហ៊ុនសែនគាត់មិនខ្វល់ទេពីព្រោះគាត់ទោះបីគេកាត់ស្អីកាត់ទៅធ្វើម៉េចឲ្យតែចិនជួយគាត់ហ្នឹងដើម្បីការពារអំណាចគាត់ហ្នឹងគឺគាត់ចង់គាត់សប្បាយចិត្តហើយទោះបីខ្មែរស្លាប់វេទនាបងប្អូនឃើញស្លាប់យំស្រែកអីទាំងអស់គឺថាគាត់អត់គិតដូច្នេះបងប្អូនត្រូវយល់ថាទាំងអស់ហ្នឹងគឺគណៈបកអចិន្ត្រៃយ៍ទាំងអស់គាត់មានការគិតចិត្តដិតហើយមានការសំណុំពរពីខាងប្រទេសអឺរ៉ុបនៅក្នុង Liberal Democracy ហ្នឹងមានគេសួរមួយឲ្យលោកអំកានលោកអំកានមានគេសួរមួយនួនសារោគេសួរថាចង់សួរបន្តិចមុនថ្ងៃចូលទៅចុះប្រសិនបើគេធ្វើរដ្ឋប្រហារទៅមិនអាចចូលទៅបានធ្វើម៉េចទៅចង់សួរបន្តិចតើវិធីណាទប់ទល់លោកពូបាទគេថាគេចង់សួរបន្តិចបើសិនគេធ្វើរដ្ឋប្រហារតើមានវិធីណាទប់ទល់ចេះណាណាយើងអត់គិតទេគឺរដ្ឋប្រហារអ្នកដែលមានអាវុធហ្នឹងគឺក្នុងគណៈបកហ៊ុនសែនហើយចាចេញពីប្រភពណាមកចង់ដឹងថារដ្ឋប្រហារគឺប្រភពហ្នឹងយើងដឹងហើយគឺថាគ្មានណាមានអាវុធមានស្អីទាំងអស់ស្អីហ្នឹងគឺនៅក្នុងប្រទេសខ្មែរសប្តាហ៍ថ្ងៃហ្នឹងគឺនៅក្រុមហ៊ុនសែនហ្នឹងហើយកូនគាត់ចាកូនថ្លៃគាត់ក្មួយគាត់ឬក៏លោកសខេងឬក៏លោកទាវបាញ់យើងអត់ដឹងទេដូច្នេះកណរដ្ឋប្រហារនឹងធ្វើគឺអាហ្នឹងគឺហ៊ុនសែនចប់ហើយប៉ុន្តែពិភពលោកគេមិនអោយយករដ្ឋប្រហារដើម្បីឡើងអំណាចទេគេនៅតែអោយយើងរៀបចំការបោះឆ្នោតដោយការចែកនៅក្នុងច្បាប់ប៉ារីសដែលយើងសញ្ញាពិភពលោកសញ្ញាទាំងអស់ហ្នឹងកាលថ្ងៃ23តុល្លារ1990មួយហ្នឹងគឺយើងគេយកអាហ្នឹងមកអនុវត្តដើម្បីធ្វើការរៀបចំការបោះឆ្នោតបោះឆ្នោតឡើងវិញឲ្យស្របទៅតាមច្បាប់នៅក្រុងប៉ារីគឺច្បាប់ហ្នឹងគេហៅថាបងប្អូនទៅចាំថាគឺគេនិយាយថាសេរីពហុបកដូច្នេះបងប្អូនដែលយល់ថាយើងត្រូវចេញពីកុម្មុយនីសចុះពាក្យសេរីពហុបកហ្នឹងយ៉ាងម៉េចពាក្យសេរីបងប្អូនដូច្នេះអាហ្នឹងហើយដែលយើងធ្វើហ្នឹងនៅគឺឱកាសបោះឆ្នោតនឹងឡើងវិញនឹងគឺដើម្បីឲ្យឃើញថាយើងមានសេរីពហុបកដើម្បីធ្វើកិច្ចការនឹងដូច្នេះយើងអត់ត្រូវការរបបកុម្មុយនីសនៅស្រុកខ្មែរតទៀតទេដោយសារកុម្មុយនីសហើយបានយើង3លានអ្នកនឹងពួកអស់ចំនួនពលពលនោះដូច្នេះយើងរៀនពិភពលោកគេរៀន lesson គេនឹងជួយខ្មែរយើងគេរៀនអ្វីដែលប្រាប់គេហើយនឹងគេបានរៀនពីស្រុកខ្មែរនឹងគេដឹងអស់ហើយដូច្នេះគេឃើញថាហ៊ុនសែននឹងគឺជារបបផ្ដាច់ការមួយរបៀបគឺជាងពលពលទៅទៀតមិនព្រមឲ្យផ្ដាច់ការទេលក់ដីលក់ធ្លីលក់អីអស់អស់ឲ្យទៅចិនឲ្យទៅយួននឹងដើម្បីខ្លួននឹងយកលុយនឹងមកកាន់អំណាចហើយឲ្យកូនចៅនឹងពុកឲ្យលួយឲ្យគ្រប់គ្នាទៅដើម្បីការពារអំណាចរបស់ហ៊ុនសែនដូច្នេះយើងអត់ត្រូវការទេបងប្អូនឥឡូវបងប្អូនមើលកាសែតជាច្រើនកាសែតបង្កក់ប៉ុស្តកាសែត Sunny Morningនៅអូស្ត្រាលីកាសែត Asian Time កាសែត Wall Street Journal កាសែត Good Morning Asia ទាំងអស់បងប្អូនកាសែតចិនទាំងអស់គឺគេកាសែតទាំងអស់គឺគេគ្រប់គ្រងការវល់ត្រឡប់របស់លោកប្រធានស្ដីទីសំរងស៊ីមួយទៅគឺថាខាងបរទេសវិញបងប្អូនដឹងហើយដែលខ្ញុំជម្រាបមកគឺគេគ្រប់គ្រងហ្មង 100% គេថាស្រុកខ្មែរជាកន្លែងភូមិសាស្ត្រមួយដ៏សំខាន់សម្រាប់ពិភពលោកធ្វើជំនួយពីព្រោះជំនួយធំដែលដឹកជំនួយទាំងអស់ដែល 80% ដូចខ្ញុំបានជម្រាបគឺដឹកតាមសមុទ្រព្រោះសមុទ្រវាថោកបើកប៉ាល់ហោះវាថ្លៃកប៉ាល់ហោះបងប្អូនដឹកតលឹកយើងឲ្យធ្វើកតុយស្លាវកប៉ាល់ហោះមួយបងតងន់ប្រមាណព្រោះយើងដឹកនឹងវាថ្លៃណាស់តាមកប៉ាល់ហោះវាលឿនមែនបើថ្លៃណាស់រួមចាក់ខ្លះពុំអាចអពួតអាចតើឲ្យដឹកតាមនឹងបាននេះដូចតែមានតែកប៉ាល់ទេដែលថោកចុះបើចិនវាបិទអាឈូសមុទ្រខាងត្បូងចិនខាងត្បូងនេះ
តើការដឹកនឹងវាយ៉ាងម៉េចគឺថាវាគ្រោះថ្នាក់មកពិភពលោកមិនតែចិនម្នាក់ឯងទេគឺគ្រោះថ្នាក់ដល់ប្រទេសទាំងអស់ក្នុងពិភពទូទាំងអាមេរិកកង់អង់គ្លេសជប៉ុនរុស្ស៊ីអីទាំងអស់ហ្នឹងដែលប្រើសប្តាហ៍នេះគឺយើងប្រើ free គឺយើងចូលចេញចូលតាមសមុទ្រឈូសមុទ្រចិនហ្នឹងដើម្បីដឹកអីវ៉ាន់នេះលក់ទៅគ្នាទៅវិញទៅមកគឺគិតទៅ5ក្បៀស trillion ត្រាំក្បៀស3 trillion ដុល្លារក្នុងមួយឆ្នាំបងប្អូនសម្បើមណាចឹងហើយបានចិនវាឃើញអាហ្នឹងណាវាឲ្យហ៊ុនសែនហ្នឹងធ្វើម៉េចគឺថាឲ្យហ៊ុនសែនហ្នឹងឲ្យដីកោះកុងហ្នឹងកោះកុងទៅវាដើម្បីវាដាក់កងទ័ពជើងទឹកវាហើយវាកប៉ាល់ហោះវាអាចចុះអាកប៉ាល់ហោះចម្បាំងវាធំធំដឹកមនុស្សដឹកក្របដឹកអីយកទៅកន្លែងហ្នឹងដើម្បីទប់ទល់បិទប្លុកផ្លូវជើងទឹកហ្នឹងគឺសាវឆាណាស៊ីកុំឲ្យពួកបរទេសហ្នឹងយកអាកន្លែងហ្នឹងធ្វើជួយ trade គឺធ្វើពាណិជ្ជកម្មក្នុងពិភពលោកបានដូចខ្ញុំជម្រាបចឹងគឺឆៅសាយឆាណាស៊ីហ្នឹងគឺ 80% របស់របរដែលដឹកចូលនឹងគឺចូលតាមសាវឆាណាស៊ីចំណាយ 20% ទៀតច្រើនតាមកប៉ាល់ហោះដូច្នេះធំណាស់បងប្អូនដូច្នេះពិភពលោកទាំងអស់ពោះលោកសេរីទាំងអស់គេមិនអនុញ្ញាតឲ្យចិនធ្វើចឹងទេដូច្នេះបើគេជន់កចិនដោយលោកត្រុំសំថ្ងៃដល់ត្រុំក៏ជន់កចិនគឺរឿងតកពុនតកនឹង 25% របស់ចិនដែលដឹកមកស្រុកអាមេរិកនឹងចំនួន300,000,000ដុល្លារអាមេរិកកាំងមួយបើយកតក 25% ប្រមាណតើចិនអាចធ្វើបានទេបើចិននៅចង់លក់ឥឡូវចិនវាថាវាលក់3,000,000ដុល្លារមកអាមេរិកហើយឥឡូវនេះឯងបង់តកឲ្យអាមេរិកកាំងទៅ 25% ដូច្នេះចិនត្រូវតែរកផ្លូវមួយទៀតគឺយកហ៊ុនសែនគតុបអាច្រកសមុទ្រចូលទៅសៅឆៃណាស៊ីនឹងដើម្បីប្រណាំងអាមេរិកកាំងឥឡូវបើឯងយកតាក់អញអាមេរិកកាំងអញចិនអញបិទអាសៅឆៃណាស៊ីក៏បើឯងចូលហើយខាតមួយឆ្នាំប្រមាណឃើញទេគឺតែឆាំមិនមែន billion ទេបងប្អូន trillion ពេលបងប្អូនដឹងឯងមក trillion ស្មើនឹង 1000 billion ដូចក្នុងមក billion ស្មើនឹង 1000 លានដុល្លារដូច្នេះចិនវាចង់លេងអញ្ចឹងប៉ុន្តែចិនតែម្នាក់ឯងមិនឈ្នះកម្លាំងក្នុងពិភពលោកទេហើយហ៊ុនសែនជាម្នាក់ឯងបងប្អូនចាំមិនឈ្នះកម្លាំងគេថា people power មិនឈ្នះកម្លាំងប្រជាពលរដ្ឋខ្មែរដែលគាត់ចង់បានសេរីភាពចង់បានសិទ្ធិរបស់គាត់ដែលគេប្រគល់ជូនគាត់នៅតាំងពីឆ្នាំ91នៅជំនុំក្រុងប៉ារីមកបងប្អូនដឹងណាដូច្នេះគាត់ចង់បានអានឹងមកវិញមិនអោយហ៊ុនសែននឹងយកអាក្រុងប៉ារីនឹងទៅបោះចោលក្នុងធុំសំរាមទេអត់បានចេញដាច់ខាតបាទដូច្នេះពិភពលោកគេយល់ដោយខ្មែរអញ្ចឹងគេថាត្រូវទៅទុកអានឹងឡើងវិញព្រោះអានឹងឯងដែលពិភពលោកសញ្ញាគ្រប់គ្រងគឺផ្លូវមួយល្អសម្រាប់ខ្មែរអាចទៅជារបបមួយត្រឹមត្រូវជូនប្រជាពលរដ្ឋឲ្យមានឲ្យបានដោយឯកឧត្តមហ៊ុនវ៉ាន់ក៏មានប្រសាសន៍អញ្ចឹងកាលណាយើងមានអ្នកដឹកនាំប្រកែអ្នកដឹកនាំចេះសេដ្ឋកិច្ចអានឹងគឺស្រុកយើងទៅឲ្យបងប្អូនបងប្អូននឹងមានការធ្វើហើយខ្មួយខ្មួយដែលខ្ញុំឃើញខមមិនកុំភ័យអារឿងប្រាក់ខែតិចគឺយើងដឹងហើយប្រាក់ខែដែលបងប្អូនត្រូវបានប្រមាណគឺលោកប្រធានគាត់ប្រាប់ហើយលោកប្រធានបានជម្រាបប្រមាណដងហើយគឺមិនមែនប្រាក់ខែ170 180មួយខែទេខ្ញុំមានជំនឿថា2ទៅ3ដងដែរបងប្អូនហើយយើងទៅរោងចក្រណាដែលចូលមកធ្វើរោងស៊ីនៅស្រុកខ្មែរត្រឹមត្រូវមានស្តង់ដាមានបច្ចេកទេសដែលអាចដឹកនាំកូនខ្មែរឲ្យចេះបច្ចេកទេសហើយអាចដឹកនាំរោងចក្រនឹងទៅខ្លួនឯងថ្ងៃក្រោយអានឹងគឺយើងមានទាំងអស់ហើយក្រុមការនឹងយើងធ្វើប្រមាណដងហើយគឺយើងចង់បានអញ្ចឹងបានកូនខ្មែរនឹងអាចមានបច្ចេកទេសខ្លាំងហើយអាចជួយប្រទេសយើងបានផ្ទាល់ខ្លួនហើយយើងកំណត់យើងកាន់តែរីកចម្រើនគឺកូនខ្មែរជាពូជអង្គរយើងសាងអង្គរវត្តបានរឿងអីបើយើងមានបច្ចេកទេសគេបង្រៀនហើយរឿងអីបើយើងធ្វើកប៉ាល់ហោះកើតអានឹងខ្ញុំជំរាបសួរខ្ញុំជំរាបទាំងអស់ជំរាបបងប្អូនអានឹងហើយគឺសម្រាប់ជួយយើងហ៊ុនសែនអត់ឲ្យយើងធ្វើអញ្ចឹងទេគាត់ដឹកទៅខ្មែរបកែដូច្នេះបើគាត់ឲ្យធ្វើអញ្ចឹងគឺគាត់ភ័យខ្លាចគាត់អស់មានតំណែងជានាយករដ្ឋមន្ត្រីហើយកូនគាត់ទាំងអស់នឹងបើនឹងគឺអត់មានតំណែងធំតទៀតទេពួកខ្មែរបកែណាឲ្យតែបើកដៃគឺខ្មែរទៅរួយបងប្អូនដូច្នេះលោកប្រធានស្ដីទីសំរងស៊ីនិងមន្ត្រីគណៈបកសង្គ្រោះជាតិទាំងអស់
គឺគាត់យល់ពីរឿងសេដ្ឋកិច្ចហ្នឹងហើយលោកប្រធានជា specialist ក្នុងរឿងសេដ្ឋកិច្ចហ្នឹងគឺគាត់មិនធ្វើឲ្យសេដ្ឋកិច្ចខ្មែរដើរយើងមិនបាច់ដើរទៅសុំលុយគេខ្ចីលុយគេដូចហ៊ុនសែនជាពាក់ចិនប្រហែលបងប្អូនដូចអា micro finance សប្ដងមីក្រូហិរញ្ញវត្ថុអា micro ហ្នឹងបងគឺជាពាក់មកនេះខ្មែរជាពាក់អា micro finance ហ្នឹង8 billion ដុល្លារបាទសម្បោណាស់ហើយបងប្អូនដឹងហើយការប្រាក់ប្រហែលដូចសប្ដងចិនឲ្យហ៊ុនសែនខ្ចីហ្នឹងណាធ្វើក្រុងកំពង់សោមទៅធ្វើវារីអតិសនីការប្រាក់ណា 6.5% បងប្អូនគុណណាគឺឲ្យខ្ចីសប្ដងនឹង 4.2 billion វិញបើការប្រាក់ 6.5% បងប្អូនគុណតើខ្មែរចាប់ពាក់ចិននឹងប្រមាណអាយុប្រមាណជាតិតទៅទៀតដើម្បីសងវាអស់នោះហ៊ុនសែនសុកចិត្តបងប្អូនគ្មានប្រទេសណាគេសុកចិត្តទេប្រទេសអាស៊ីទាំងអស់គេបដិសេធមានតែហ៊ុនសែនមួយទេសុកចិត្តដូច្នេះហើយយើងឃើញអញ្ចឹងហើយបើហ៊ុនសែនត្រូវចុះចេញដាច់ខាតត្រូវទៅចុះចេញឬក៏រៀបចំយ៉ាងម៉េចដើម្បីទុក EBA GPS នឹងឲ្យបានគង់វង្សដើម្បីជួយបងប្អូនខ្មែរគឺជួយថាមិនឲ្យមានទេប៉ុន្តែគាត់មានការធ្វើដើម្បីចិញ្ចឹមគ្រួសារគាត់ឥឡូវយើងមានប្រហែល700,000 ឬ800,000ដូច្នេះក្នុង800,000បើគិតជាគ្រួសារគាត់គាត់ចិញ្ចឹមពួកខ្មែរយើងដឹងគុណពុកម្ដាយបងប្អូនអីទាំងអស់ពី3លានតែគាត់ត្រូវដោយសារហ៊ុនសែននឹងបិទ EBA បិទអីទាំងអស់ហ្នឹងគឺខ្មែរវេទនីណា13លានអ្នកបងប្អូនដូច្នេះជឿគណៈបក្សសង្គ្រោះជាតិឃើញអញ្ចឹងហើយបានជាលោកប្រធានស្ដីទីសមរង្ស៊ីនិងមន្ត្រីគណៈបក្សសង្គ្រោះជាតិជាច្រើនគ្រប់គ្នានឹងគឺថាត្រូវតែត្រឡប់ទៅដាច់ខាតនៅថ្ងៃទី9ខែវិច្ឆិកាឆ្នាំ2019ដូច្នេះខ្ញុំសូមប៉ុណ្្នឹងចាស់ព្រោះម៉ោងកាន់តែច្រើនហើយខ្ញុំមិនចង់និយាយយូរអញ្ចឹងខ្ញុំនឹងសុំឆ្លើយសំណួរមួយខ្មែរអន្តៈមួយចាខ្ញុំសុំឆ្លើយសំណួរខ្មែរអន្តៈមួយចាគេសួរថាបើចិននិងហ៊ុនសែននៅតែឌឺឲ្យមានអវ័យកើតឡើងតើគេបញ្ចប់និងកាត់ទោសរបៀបណាអ៊ំចាប់ដោយស្វ័យប្រវត្តិពីអន្តរជាតិមែនទេអ៊ំបាទដោយលោកអ៊ំសកនគាត់បានបកស្រាយមិញហើយណាក្មួយលោកអ៊ំសកនគាត់បានបកស្រាយមិញហើយហ៊ុនសែនមិនមែនមានតែហ៊ុនសែនម្នាក់ឯងទេពូជអម្បូរហ៊ុនសែនតកូនតចៅច្រើនណាស់បើចាប់ជាស្វ័យប្រវត្តិដូចកាដាហ្វីឯហ្នឹងអាចទៅហើយបើសិនជាគាត់ហ៊ានធ្វើដូចទាំងវើដូចថារដ្ឋប្រហារឬក៏អ្វីដែលអត់មានអត់អ្វីដែលគេអត់អនុញ្ញាតឲ្យធ្វើហើយគាត់ធ្វើនឹងគឺដោយស្វ័យប្រវត្តិមែនហើយគួយមួយនិយាយនឹងត្រូវចាណាដែលគឺបន្ថែមតិចបងគឺគាត់មានប្រសាសន៍នឹងត្រូវតែពេលដែលយើងចូលហ៊ុនសែនទៅហ៊ានទៅបាញ់យើងស្លាប់គឺហ៊ុនសែនមិនខុសពីសដាមហ៊ូសាំងហើយនឹងកាដាហ្វីទេនឹងចំជម្រាបពីពិភពលោកគេដឹងឯងហ៊ុនសែនជាឃាតករហ៊ុនសែនជាឃាតករមួយនៅក្នុងស្រុកខ្មែរនេះសពថ្ងៃគឺហ៊ុនសែនហ្នឹងជាឃាតករដូច្នេះគេដឹងទាំងអស់ហើយគេមិនអោយហ៊ុនសែនសម្លាប់មនុស្សដូចចំនួនហ៊ុនសែនចូលមួយពលពលទេដូច្នេះបងប្អូនកុំបារម្ភបើសិនជាយើងចូលហើយហ៊ុនសែនហ៊ានចាប់យើងឬក៏បាញ់យើងសម្លាប់ចោលអាហ្នឹងគឺអន្តរជាតិគេលោតចូលហើយបងប្អូនហ៊ុនសែនតែស្វ័យប្រវត្តិមែនហើយបាទចាប់អនាគតរបស់ហ៊ុនសែននឹងចាប់ហើយនឹងគ្រួសារហ៊ុនសែនគឺបញ្ចប់ប៉ុណ្្នឹងហើយបាទអញ្ចឹងអរគុណពីព្រោះអីក្មួយចាអរគុណចាអរគុណលោកអង្គរហើយខ្ញុំក៏សូមដូចថាសំណួរចម្លើយឲ្យបកស្រាយក្បោះក្បាយរបស់លោកអង្គរនឹងតំណែងដែលលោកហូវាន់គាត់មានសេចក្តីត្រេកអរនឹងធ្វើដំណើរមាតុភូមិនៃវត្តគាត់បកស្រាយថាដំណើរមាតុភូមិនៃវត្តរបស់លោកប្រធានស្ដីទីមិនមែនធ្វើលេងទេគឺគាត់ខំព្យាយាមឡប់បីគាត់ខំដើរគ្រប់ប្រទេសគឺគាត់ទោះមើលថាតើប្រទេសណាខ្លះដែលស្រឡាញ់លទ្ធិប្រជាធិបតេយ្យដែលមានសន្តានចិត្តស្មោះត្រង់ជួយដល់ប្រទេសខ្មែរតូចមួយដែលកំពុងលិចលង់ដោយសារតែហ៊ុនសែនយកចិននិងយួនមកបំផ្លាញលទ្ធិប្រជាធិបតេយ្យអញ្ចឹងហើយអ្វីដែលគាត់ធ្វើមកពីយូរណាស់ហើយមិនមែនគាត់ទឹកអង្គិតពីម្សិលមិញដែលគាត់ទៅម៉ាឡេស៊ីនេះទេគឺគេធ្វើកម្រោងនឹងយូរហើយគេឃើញហើយអន្តរជាតិក៏គេឃើញដែរអន្តរជាតិក៏គេឃើញដំណើរទាំងវើទាំងអស់ជាពិសេសហ្នឹងគឺឆ្នេរសមុទ្រជាពិសេសឆ្នេរសមុទ្រដែលអាមេរិកកាំងចាប់អារម្មណ៍ជាងគេ
ដែលប្រទេសមួយជួរអាស៊ីហ្នឹងក៏គេចាប់អារម្មណ៍រឿងហ្នឹងដែរគេអត់ឲ្យប៉ះពាល់គ្រោះថ្នាក់ដោយសារគេទេដូចជាប្រទេសជប៉ុនអីគេអត់ត្រូវការឲ្យហ៊ុនសែនរណបឲ្យហ៊ុនសែនខົບខិតជាមួយនឹងចិនមកធ្វើទីលានប្រយុទ្ធនៅឆ្នេរសមុទ្រដែលរៀមរបស់យើងហ្នឹងទេវាពាក់ព័ន្ធវែងឆ្ងាយណាស់អញ្ចឹងរឿងសំខាន់ជាងគេកំហុសធ្ងន់ជាងគេគឺឆ្នេរសមុទ្រនឹងតែម្ដងតែបើធ្ងន់បំផុតគឺគាត់សម្លាប់រះខ្លួនឯងនិងបំផ្លិចបំផ្លាញអ្វីប៉ុន្តែបើយើងយកគោលធំដែលយើងចាប់ចងហ៊ុនសែនបានដែលយើងផ្លាស់ប្ដូររបបហ៊ុនសែនបានគឺឆ្នេរសមុទ្រនឹងរំលាយលទ្ធិប្រជាធិបតេយ្យអញ្ចឹងបងប្អូនទាំងអស់គ្នាត្រូវតែកំកិតខ្វល់ខ្វាយពីពាក្យដោយថាអ្នកខ្លះចាញ់មកជេចាញ់មកបន្តិចអីសុំកុំឲ្យក្មួយក្មួយជេតគេវិញខ្ញុំសុំសំណូមពរប៉ុណ្ណឹងកុំដោយថាគេជេយើងយើងហាមគេដល់មានខាងយើងជេដែរអាហ្នឹងយើងដោយថាយើងអត់ចេះអត់ធ្វើដែរឲ្យគេជេតម្នាក់គេយើងទប់គេមិនបានខ្ញុំនឹងដកគេចេញព្រោះខ្ញុំអត់ត្រូវការពាក្យអសរោះទេពាក្យដែលមកលេនៅក្នុងការឡាយនេះខ្ញុំសូមឲ្យបកស្រាយខ្ញុំសូមឲ្យបងប្អូនដឹងដែលបងប្អូនរងចាំសួរថាថ្ងៃណាបានជាលោកប្រធានសំរងស៊ីធ្វើតំណាងមាតុភូមិនិវត្តហើយពាក់ព័ន្ធនឹងរឿងអីខ្លះ9វិជ្ជការនឹងពាក់ព័ន្ធនឹងរឿងអីខ្លះ1វិជ្ជការនឹងពាក់ព័ន្ធនឹងស្អីខ្លះហើយអញ្ចឹងទៅបងប្អូនត្រូវឆ្ងល់ត្រូវដឹងពីរឿងហ្នឹងព្រោះប្រទេសយើងឯករាជ្យនៅ9វិជ្ជការនឹងដែរមិនអញ្ចឹងហ៎60ឆ្នាំហើយលោកអង្គរ64ឆ្នាំហ៎បាទដល់អញ្ចឹងហើយគឺយើងត្រូវតែបានឯករាជ្យវិញនៅ9វិជ្ជការ2019នេះអញ្ចឹងយើងមានតែកម្លាំងដែលយើងមានប្រៀបលើហ៊ុនសែនទាំងអស់ព្រោះដោយលោកអង្គរគាត់មានប្រសាសន៍ហើយថាអន្តរជាតិគេជួយជ្រោមជ្រែងយើងគឺគេជួយមិនមែនគេជ្រោមជ្រែងគេមកអាណិតអាសូរឲ្យថាយើងនឹងអត់មានគេធ្វើបាបធ្វើទុកបុកម្នេញដែលអត់ទៅនោះទេគឺគេនឹងធ្វើអស់សាច់គេប្លន់គេសម្លាប់ជីវិតមនុស្សគេចាប់ដាក់គុកអ្នកណាស្លូតត្រង់គេចាប់ដាក់គុកបានន័យថាបិទសិទ្ធិមនុស្សហើយសម្លាប់មនុស្សបានដោយងាយគឺបច្ចុប្បន្នប្រកាគឺអ្នករបបផ្ដាច់ការដូចនេះប្រទេសដែលនៅក្នុងហត្ថលេខីអត់ត្រូវការដាច់ខាតរបបផ្ដាច់ការអញ្ចឹងគេត្រូវតែរួមគ្នាគ្រប់ទាំងប្រទេសដែលនៅក្នុងហត្ថលេខីមិនឲ្យហ៊ុនសែនធ្វើអំពើពីរអញ្ចឹងបានទៀតទេបើហ៊ុនសែននៅតែបំពានមែនគឺចាប់ហើយចាប់គ្មានពូជហ៊ុនសែនតទៀតទេដូច្នេះយើងទាំងអស់គ្នាត្រូវតែរឹងមាំទាំងអស់គ្នាហើយកុំឆ្ងល់ទៀតហើយយើងរៀបចំគ្រប់អ្វីៗដែលយើងត្រូវធ្វើគ្រប់អ្វីៗដែលយើងសម្រេចចិត្តថាតើយើងចូលប្រទេសយើងវិញកសាងប្រទេសជាតិយើងវិញដល់យ៉ាងណារួចហើយលោកប្រធានស្ដីទីគាត់ទៅនឹងគាត់អត់មានទៅវាយតប់ឬក៏កាន់គ្រាប់កភ្លើងអីទៅបាញ់ជាមួយហ៊ុនសែនទេដូច្នេះហ៊ុនសែនមានកតាហ៊ានមានបលិសតាហ៊ានបលិសនឹងក៏អត់មានកម្លាំងតទល់ដែរព្រោះតាហ៊ានបលិសឥឡូវអត់មានអត់មាននឹងប្រាក់ខែគ្រប់គ្រាន់ទេអ្នកខ្លះមានតែពួកជនក្បត់ជាតិមានតែពួកជនពុកអលួយរួចហើយតែបលិសក្តីតាហ៊ានក្តីមន្ត្រីរាជការទាំងអស់ក្តីគេគិតឃើញថា EBA នឹងផ្ដាច់កាលណា EBA នឹងផ្ដាច់គឺគេដាច់ទាំងរំតែស្ដារបានមកវិញឲ្យរស់គឺមានអត់បាយកាហាយទឹកទៅដេកព្រៃទៀតបើកាលណាគេធ្វើអញ្ចឹងបានគេនឹងដេញយើងបងប្អូនណាហើយបងខ្ញុំសូមផ្ដាំដល់បងប្អូនខ្លះដែលសោកយំនឹងអ្នកតស៊ូនយោបាយអានេះខ្ញុំនិយាយម្ដងចាស់ណាសោកយំនឹងអ្នកដែលតស៊ូធ្វើនយោបាយដោយពួកខ្ញុំដោយលោកអ៊ំកនអីដូចជាបងប្អូនទាំងអស់ដែលតស៊ូធ្វើគ្រប់បែបយ៉ាងហ្នឹងណាគេតែងតែថាធ្វើទៅបានការអីធ្វើទៅបានប្រយោជន៍អីមិនចេះខ្មាស់គេទេគេមានគេបានគេរោស៊ីគេមានដីគេមានធ្លីគេចាំបាច់ធ្វើអីទេតែបើបងប្អូនហ៊ុនសែនប្រគល់ឲ្យចិនយួនណាដីធ្លីដែលបងប្អូនមានហ្នឹងផ្ទះដែលបងប្អូនមានប្រមាណជុងហ្នឹងវាលែងរបស់បងប្អូនទៀតហើយអញ្ចឹងឲ្យបានពួកយើងតស៊ូដើម្បីបងប្អូនមិនមែនតស៊ូដើម្បីពួកខ្ញុំទេអានេះខ្ញុំនិយាយឲ្យច្បាស់ត្រង់ហ្នឹងតស៊ូដើម្បីអ្នកដែលមានផ្ទះមានដីធ្លីច្រើននៅដែលខំការពារអត់លវិលវល់ហ្នឹងគឺពួកខ្ញុំហ្នឹងភ្លើតស៊ូដើម្បីបងប្អូនហ្នឹងមែនប៉ុន្តែបើសិនណាកុំពួកខ្ញុំភ្លើបងប្អូនទាំងអស់គ្នាហ្នឹងដីតែមួយចង្អាមក៏អត់សល់ដែរកាលណាទៅដូចលាវខ្ញុំសូមប្រាប់ឲ្យច្បាស់ណាដូច្នេះបើមិនកុំសើចកុំយំណាបើមិនជួយចោកជួយចៅកុំយកជើងរាទឹកសម្ដីភាសាអស់ហ្នឹងអាខ្មាស់យួនខ្មាស់ចិនខ្មែរយើងអត់មានគិតអីគិតតែពីរឿងផ្ទាល់ខ្លួនគិតតែពីរឿងក្រុមគ្រួសារខ្លួនឯងអត់គិតពីរឿងទឹកដីប្រទេសជាតិតើគ្រួសារខ្លួនឯងនឹងការពារទឹកដីនឹងបានដែរអត់បានទេ
គិតម្ដងទៀតណាបើមិនជាមិនបានជួយចោលជួយចៅកុំចោតពួកយើងខ្ញុំថាពួកខ្ញុំភ្លើពួកខ្ញុំឆ្កួតពួកខ្ញុំធ្វើដើម្បីអីធ្វើដល់ងាប់កុំឈ្នះហ៊ុនសែនដែរឥឡូវចង់ឲ្យហ៊ុនសែនឈ្នះលទ្ធផលដែលបងប្អូនចង់ក្រោយគឺអត់មានដីម្ដុំនៅទេកុំគិតថាអញការពារផ្ទះអញ4 5ជុងនឹងបានអត់ទេអាហ្នឹងខ្ញុំប្រាប់ឲ្យច្បាស់ឲ្យដឹងខ្លួនចាល្មមដឹងខ្លួនហើយណាយើងជាពលរដ្ឋខ្មែរត្រូវតែការពារទឹកដីខ្មែររបស់យើងទៅបានសុខតែបើយើងគ្មានគំនិតការពារប្រទេសជាតិខ្លួនឯងផងតើមានស្អីដែលជាសក្តីសុខបើយើងអត់មានប្រទេសផងណាអត់មានជាតិកើតមកពីណាពីណីផងណាហើយយើងអ្នកណាគេឲ្យតើកាលណាគេកាន់កាប់អំណាចដូចលាវទេអញ្ចឹងស្មានតែផ្ទះ10ជុងដី100ហិកតានឹងនៅសល់ទេអត់សល់ទេអញ្ចឹងហើយខ្ញុំសូមអត់អង្វរទេអត់អង្វរឲ្យជួយទេប៉ុន្តែសូមកុំឲ្យយកជើងរាទឹកសូមកុំឲ្យប្រមាថមើលងាយខ្ញុំលឺពាក្យទាំងអស់ហ្នឹងមកខ្ញុំច្រិញនឹងអ្នកដែលនិយាយភាសាខ្មែរហើយនិយាយពាក្យហ្នឹងណាបើសិននិយាយយួននិយាយឲ្យខ្ញុំអត់ថាអីប៉ុន្តែនិយាយជាភាសាខ្មែររួចហើយថាខំប្រឹងធ្វើអីមិនចេះខ្មាស់គេខំឆ្លងកាត់ខំធ្វើស្អីស្មានតែឈ្នះហ៊ុនសែនគេមានបានដោយសារហ៊ុនសែនផ្ទះគេមានដីមានធ្លីគេមានផ្ទះមានសំបានគឺដោយសារហ៊ុនសែននេះគេមិនចាំបាច់ធ្វើអីទេអ្នកឯងអត់មានប្រើគូក្បាលគិតទេគិតតែមកកវល់ចក្រាននឹងទេអត់ដឹងទេអញ្ចឹងពីថ្ងៃនេះទៅឈប់ប្រើពាក្យទាំងអស់ហ្នឹងទៅអានេះខ្ញុំសុំនិយាយដោយស្មោះត្រង់ទៅចិត្តពីព្រោះពួកខ្ញុំធ្វើសប្តាហ៍ថ្ងៃគឺធ្វើកញ្ជះពួកអស់លោកដែលមានប្រសាសន៍ហ្នឹងទេគឺធ្វើអត់ចង់បានអីទេចង់តែការពារប្រទេសជាតិដល់ការពារប្រទេសជាតិដល់គេការពារបានមកពួកអស់លោកហ្នឹងមានផ្ទះធំតំណងខ្ពស់នៅបាត់ហើយគិតអញ្ចេះវិញទៅបើមិនជួយគេមកកាក់មកសែនឲ្យជួយទឹកមកដបអីទេសូមកុំនិយាយពាក្យហ្នឹងតទៅទៀតខ្មាស់ខ្មោចអញ្ចឹងណានេះខ្ញុំនិយាយម្ដងខ្ញុំនិយាយឲ្យបងប្អូនដែលនិយាយភាសាខ្មែរហើយប្រើពាក្យទាំងអស់ហ្នឹងមានកំណត់ទាំងអស់ហ្នឹងអញ្ចឹងខ្ញុំសុំនិយាយម្ដងខឹងក៏ខឹងចាស់ប៉ុន្តែខ្ញុំមិនចង់ឲ្យលឺពាក្យបើសិននិយាយពាក្យទាំងអស់ហ្នឹងជាភាសាចិនភាសាជួនភាសាអាមេរិកអីវិញណាខ្ញុំអត់ថាអីប៉ុន្តែនិយាយខ្មែរឲ្យច្បាស់និយាយខ្មែរច្បាស់ឲ្យប្រមាថមើលងាយអ្នកធ្វើនយោបាយរាល់ថ្ងៃហ្នឹងអញ្ចឹងណាអញ្ចឹងនេះជាលើកទី1ហើយលើកចុងក្រោយដែលខ្ញុំផ្ដាំផ្ញើសូមមេត្តាចាស់សូមមេត្តាអធិស្ឋានចាហើយខ្ញុំសង្ឃឹមថាយុវជនបងប្អូនទាំងអស់គ្នាដែលខ្ញុំឃើញជាក់ស្ដែងនឹងភ្នែកទី1ដែលខ្ញុំទៅប្រទេសកូរ៉េទៅក្រៅប្រទេសទី2ដែលខ្ញុំទៅប្រទេសជប៉ុនគឺជាក់ស្ដែងបំផុតដែលខ្ញុំឃើញកម្លាំងយុវជនទាំងអស់ហ្នឹងខ្ញុំស្ដាយមែនតើទៅប្រទេសជប៉ុនបើសិនជាខ្ញុំ live មកគ្រប់របស់ក្មេងៗទាំងអស់ហ្នឹងគឺថាពិសេសមែនគេបដិញ្ញាឲ្យគេមក4 10ម៉ោងមកហ្នឹងមិនមែននៅប្រទេសជប៉ុនហ្នឹងនៅចិត្តគ្នាទេដូចក្មួយវណ្ណាដែលគណៈកម្មការប្រធានយុវជននៅជប៉ុនហ្នឹងមិនមែនឲ្យវណ្ណានៅតូក្យូហ្នឹងទេបើកឡាន3ម៉ោងទៅទៀតឲ្យវណ្ណាតស៊ូទៅធ្វើការខ្លួនឯងផងតស៊ូមកដើម្បីជួយសង្គមខ្មែរផងដោយឃើញដូចឲ្យវណ្ណានិយាយដែរដោយឃើញរបបហ៊ុនសែនហ្នឹងជិះជន់ប្រជារាស្ត្រខ្មែរពេកឈឺចុកចាប់ណាស់អញ្ចឹងហួចក្មួយហៃវណ្ណានឹងតស៊ូរហូតដល់បានជោគជ័យហៃវណ្ណាជាយុវជនមួយតស៊ូយុវជនមួយឆ្លាតវៃយុវជនមួយអត់ធ្មត់ដូច្នេះយុវជនទាំងអស់នៅជប៉ុនដូចគ្នាទាំងអស់ដែរគេធ្វើតាមដូចគ្នាគេឃើញតែធ្វើល្អគេធ្វើតាមល្អគេថាទឹកត្រជាក់ត្រីកំអញ្ចឹងណាដល់អញ្ចឹងយុវជនទាំងអស់ទាំងយុវចាស់ទាំងអស់ហ្នឹងមើលទៅឈ្មោះទៅគេគ្រប់ត្រួតទាំងអស់គ្នាគេគ្រប់ត្រួតកំណត់ហៃវណ្ណាសប្តាហ៍ថ្ងៃគេមិនមែនស្អប់ហ៊ុនសែននេះគេស្អប់កំណត់នឹងរបបហ៊ុនសែនស្អប់កំណត់នឹងទៅធ្វើរបស់ហ៊ុនសែនដោយក្មួយហៃវណ្ណាអញ្ចឹងគេមិនមែនស្រឡាញ់ក្មួយហៃវណ្ណាទេគេស្រឡាញ់អ្វីដែលក្មួយហៃវណ្ណាចេះការពារជាតិខ្លួនឯងចេះបយលបងប្អូនកូនក្មួយខ្លួនឯងចេះបយលមិត្តភ័ក្តិខ្លួនឯងឲ្យរួមគ្នាបានកុសកតិចណាស់ថ្ងៃហ្នឹងគេថាតិចទេវាព្រោះអីចាំថ្ងៃធ្វើការបើសិនជាថ្ងៃធម្មតាបែករាប់ពាន់ដែរអញ្ចឹងខ្ញុំសូមសរសើរម្ដងទៀតហើយអរគុណម្ដងទៀតនៅបងប្អូនកូនក្មួយជប៉ុនទាំងអស់គ្នាដែលមានគំនិតរឹងមាំខ្លាំងក្លាតស៊ូសាមគ្គីគ្នាដូច្នេះពីពេលនេះទៅយើងកាន់តែមានដំណឹងល្អល្អល្អរាល់ថ្ងៃរហូតដល់ថ្ងៃដែលលោកប្រធានស្ដីទីសំរងស៊ីនិងពួកយើងចូលទៅមាតុភូមិនៃវត្តចាអរគុណលោកអំកនខ្ញុំមានតែប៉ុណ្្នឹងឯងចា